ការស្វែងរកនៅទីពឹងជារឿងសំខាន់ដែលព្រះពុទ្ធទ្រង់ត្រាស់សម្ដែងសម្រាប់ឲ្យមនុស្សយើងទាំងអស់គ្នានឹងពិចារណានៃទី1ញោមញាតពួកពុទ្ធបរិស័ទទាំងអស់នៅក្នុងថ្ងៃនេះញោមឧបាសិកានេនប្រារព្ធពិធីសង្ឃទានហើយអាត្មាភាពនៅភ្នំពេញជាមួយប្រគុណម្ចាស់នៅភ្នំពេញនឹងក្នុងមួយព្រឹកនឹងកម្មវិធីជាប់បន្តរហូតថ្ងៃត្រង់ក៏មិនមានពេលទំនេរគ្រប់គ្រាន់ដែរគឺរវល់ទាំងអស់អង្គតែម្ដងរហូតដល់និមន្តលោកវត្តគេមកផងប៉ុន្តែបានមករួបរួមជាមួយនឹងញោមញាតអស់រយៈកាលមួយព្រឹកនេះដើម្បីជាកិច្ចតបស្នងឆ្លងសិទ្ធាដល់ញោមញាតនៅខេត្តតាកែវទាំងអស់គឺទាំងអស់គ្នាដែលធ្លាប់មានឧបការៈគុណមកលើអាត្មាដែលមិនអាចរៀបរាប់បានហើយក៏មិនអាចរៀបរាប់ឲ្យអស់បាននោះម្ល៉េះហើយក៏សុខចិត្តតស៊ូមករត់ចោលកិច្ចការងាររវល់យ៉ាងច្រើនដើម្បីមកចូលរួមជាមួយញោមញាតអ្វីដែលនឹងត្រូវនិទានជូនញោមញាតក្នុងពេលនេះគឺសំដែងអំពីទីពឹងសម្រាប់មនុស្សឧបមាយើងមានផ្ទះនៅពេលដែលភ្លើងឆេះផ្ទះយើងយើងមិនអាចបន្លត់ភ្លើងបានទេគឺយើងខំដណ្ដើមយកទ្រព្យពីវាខ្លះនៅពេលដែលភ្លើងឆេះអស់ទៅនៅសេសសល់ប្រមាណដែលយើងយកបានធ្វើជាដើមទុនរត់ទទួលទានទៀតប្រពន្ធទ្រង់យកសេចក្តីនេះមកប្រៀបធៀបជាមួយនឹងរូបរាងកាយមនុស្សយើងនឹងថាផ្ទះរូបរាងកាយយើងជាផ្ទះសូម្បីព្រះអង្គបានត្រាស់ដឹងឡើងព្រះអង្គថារួមមុខជាងធ្វើផ្ទះឃើញណាព្រះអង្គកាច់បំបាក់ផ្ទងផ្លានផ្ទះចោលគឺព្រះអង្គលែងចាប់កំណើតកើតទៀតរីឯពួកយើងនៅកើតទៀតជាងនៅតែធ្វើផ្ទះរហូតផ្ទះនេះកាលណាវិចាស់ត្រុតត្រោមអស់គេធ្វើថ្មីមានន័យថាយើងស្លាប់ទៅយើងត្រូវតែកើតទៀតប៉ុន្តែអ្វីដែលស្លាប់គឺមច្ចរាជសេចក្តីស្លាប់នឹងលោកប្រៀបធៀបថាភ្លើងជាតិជ្រាបជាធិមរណៈមកកាត់ផ្ដាច់ទៅលោកពូលជាគាថាមួយថាអតតស្មឹងអគិរស្មឹងយ៉ាងនីហរតិភេជនាំងតាំងតសហោតិអដ្ឋាយៈណូជាយ៉ាងតថដីយតិអេវមានតថកោលោកកោជរិយៈមរណេអ្នកចនីហរេធេវទានេនតនាំងហោតិសុនីភតាំងថាកាលណាបើភ្លើងឆេះផ្ទះហើយយើងមិនអាចបន្លត់ភ្លើងនឹងបានទេមានតែផ្លូវជញ្ជូនទ្រាប់ចេញដើម្បីទុកជាដើមទុនរត់ទទួលទានទៀតនៅពេលដែលភ្លើងនោះវាឆេះរួចទៅយ៉ាងណាបើបុគ្គលយើងនេះដឹងថារូបរាងកាយយើងមកតែត្រូវភ្លើងជាតិភ្លើងព្យាធិភ្លើងមរណៈកំពុងតែដុតរោលបដាបដាហើយយើងមកតែនឹងឆេះហើយមិនអាចបន្លត់បានទេត្រូវដណ្ដើមចិញ្ចូនទ្រពចេញពីវាដោយការធ្វើបុណ្យនេះប្រពុតត្រង់សំដែងប្រាប់ការពៀភ្លើងឆេះផ្ទះគឺរូបរាងកាយយើងស្លាប់ក្មេងក៏មានចាស់ក៏មានមនុស្សច្រើនណាស់ច្រើនទៅពោលថាចាំចាស់ចាំធ្វើបុណ្យក្មេងគិតសប្បាយឲ្យអស់ចិត្តសិនចាំចាស់ចាំគិតគូធ្វើបុណ្យប៉ុន្តែសេចក្តីស្លាប់មិនមែនចាំតែចាស់ទេក្មេងក៏ចេះស្លាប់ដែរបើដូច្នេះបានប្រពន្ធឲ្យយើងនឹងខិតខំសន្សំសេចក្តីល្អបដាបដាមួយបែបទៀតព្រះអង្គឲ្យយើងស្វែងរកធម៌សម្រាប់ទីពឹងដែលលោកពោលថាទីពឹងនឹងមានប្រមាណថាមាន3ទីពឹងណាញោមប្រយ័ត្នតែគេសួរថាទីពឹងមានប្រមាណយើងទីពឹង3ទី1គេហៅថាអតិសរណៈទីពឹងខាងដើមទី2មជ្ឈមសរណៈទីពឹងកណ្ដាលទី3បច្ឆមសរណៈទីពឹងខាងក្រោយអតិពឹងខាងដើមគឺពឹងម៉ែឪតកើតឡើងដំបូងម៉ែឲ្យតែចេញពីប្របោមាត់មកហ្នឹងចេញមកហ្នឹងបើបើហ្នឹងរមម៉ែរពុកម៉ាក់ម៉ាក់ម៉ាក់ម៉ាម៉ាម៉ែម៉ែមឹមមឹមបឹមបឹមបើបើប៉ាប៉ាពុកពុកចេញតែពីប្របោមាត់មកពឹងម៉ែពឹងឪទាំងអស់ហើយរហូតទៅដល់តមានរឿងស្អីបន្តិចជាមួយអញប្រាប់ម៉ែអត់ដីតិចប្រាប់ម៉ែអដលាអាងម៉ែអញ្ចឹងទៅគេគម្រាមទៀតឲ្យតែធ្វើឲ្យខុសណែប្រយ័ត្នម៉ែវាយដល់តែឥឡូវគេឃើញមនុស្សចាស់ហើយនៅកាន់ចរិតដោយកូនក្មេងគេឌឺឲ្យប្រយ័ត្នម៉ាក់វាយ
មានន័យថាគេចាត់ទុកថាយើងនឹងដូចកូនក្មេងវិញទេប្រយ័ត្នម៉ាក់ដឹងប្រយ័ត្នម៉ាក់វាយពឹងខាងដើមគឺពឹងមេដា3ដាដល់តែពឹងទី2ពឹងវ័យកដាលពឹងទៅលើគ្រូអាចារ្យជាអ្នកផ្ដល់ចំណេះឲ្យយើងចេះសរសេរឲ្យយើងចេះអានចេះធ្វើការចេះរកទទួលទានចេះរកលុយចេះរកកាក់ចំណេះទាំងអស់ចេះពីគ្រូទោះបីគ្រូបង្រៀនផ្ទាល់ពីសាលាក្តីគ្រូបង្រៀនក្នុងផ្សារក្តីម៉ែឪបង្រៀនឲ្យលក់ឲ្យដូរក្តីយើងត្រូវរៀនពីគេចេះលក់ចេះដូរចេះរកទទួលទានចំណេះនឹងហើយជាទីពឹងសម្រាប់ចិញ្ចឹមខ្លួនក្នុងវ័យកដាលដល់តែពេលវ័យចុងក្រោយគ្មានអីទីពឹងទេមានតែបុណ្យមានតែសិលមានតែទានទេសម្រាប់ជាទីពឹងទោះមានទ្រព្យសម្បត្តិច្រើនយ៉ាងណាក្នុងមួយថ្ងៃបានតែមឹកកាពះហូបមួយឆ្អែតហើយសម្រាមមិនលក់តែប៉ុណ្ណឹងដែរមហាធម៌អន្តរាគន្ធីគាត់ថាកាពះមនុស្សឆ្កែមួយស៊ីអត់ឆ្អែតទេប៉ុន្តែមហិច្ឆតារបស់មនុស្សគ្មានលេខដាក់មានន័យថាមនុស្សមិនមែនប្រាថ្នាត្រឹមតែមួយឆ្មែតទេប្រាថ្នាឡើងហូរហៀពោពាសទីបំផុតស្លាប់ចោលទៅវិញទៅទេដូច្នេះប្រាក់ខែអ្នកមានក៏ដោយអ្នកក្រក៏ដោយគឺក្នុងមួយថ្ងៃតែមួយចំអែតហើយសម្រានមលូនៅបរាំងគេចាប់កូនក្មេងមួយយកដល់វាំងគេសួរកូនក្មេងនឹងធ្វើការស៊ីឈ្នួលគេថាណែបានប្រាក់ខែប្រមាណអានោះឆ្លើយថាខ្ញុំបានប្រាក់ខែប្រហែលស្ដាច់គេមើលងាយគេថាណែណែប្រមាថស្ដាច់ស្ដាច់ប្រាក់ខែខ្ពស់ហើយណែជីស៊ីឈ្នួលគេអញ្ចឹងថាបានប្រាក់ខែប្រហែលស្ដាច់គេចាប់យកទៅថ្វាយស្ដាច់ស្ដាច់សួរថាម៉េចបានជាណែថាបានប្រាក់ខែប្រហែលយើងថាក្នុងមួយថ្ងៃហូបតែមួយឆ្មែតសម្រានមនុស្សហើយស្ដាច់ក៏ប៉ុណ្ណឹងដែរអញ្ចឹងដូចគ្នាបានថាប្រាក់ខែប្រហែលគ្នារងចាំវេនស្លាប់មុនហើយនឹងក្រោយតែប៉ុណ្ណោះស្ដាច់យល់ដឹងពីកតិធម៌ក៏មិនធ្វើបាបបុរសនោះរឿងស្វែងរកទីពឹងនឹងវាចេញមកពីបុគ្គលមួយចំនួនសម័យព្រះដូចជាចន្ទកៈសោករិកៈនិងគោខេតកៈជាដើមអ្នកចន្ទកៈសោករិកៈនឹងមុខលបគាត់សម្លាប់ជ្រូកមួយជីវិតសម្លាប់ជ្រូកទល់តចាស់ហើយគោខេតកៈនឹងសម្លាប់គោមួយជីវិតទល់តចាស់យើងទោះបីយើងរត់ទទួលទានមុខលបបែបណាក៏ដោយក៏ប៉ុន្តែដល់ទៅវ័យទី3ហើយស្វែងរកទីពឹងហើយលះបង់របស់ទាំងនោះមកចូលកាន់សិលអាហ្នឹងយើងរួចខ្លួនអញ្ចឹងទៅប៉ុន្តែគេហ្នឹងគេអត់ឈប់ដល់ទៅពេលខ្លួនចាស់ចិត្តវាអត់ស្ងប់អារម្មណ៍អត់ស្ងប់ធ្លាក់ខ្លួនឈឺអាជ្រូកដែលសម្លាប់ប្រមាណហ្នឹងវាស្រែកដាក់តិចឮតែសំឡេងជ្រូកស្រែកគាត់ស្រែកទៅតាមជ្រូកស្រែកស្រែករហូតដល់ឮដល់ព្រះហើយខូគេគោខេតកៈក៏អញ្ចឹងស្រែកតាមគូជាតងោះងោះលឺដល់ព្រះភ័យណាស់ឲ្យព្រះអង្គជួយបានព្រះអង្គសម្ដែងឲ្យធរជាទីពឹងញោមញាតពុទ្ធបរិស័ទព្រះអង្គទ្រង់សម្ដែងថាប៉ាន់ដុបបាឡាសាវទាននិសិទ្ធខ្លួនអ្នកសពថ្ងៃជាបុគ្គលប្រៀបដូចស្លឹកឈើទុំមានពណ៌លឿងនៅក្នុងលោកយើងនេះស្លឹកឈើវាមានពណ៌ពីដំបូងមកពណ៌ត្រួយខ្ចីបៃតងខ្ចីបៃតងស្រស់រហូតដល់បៃតងចាស់ដល់ឡទីបំផុតពណ៌ដូចអីជាពណ៌លោកអញ្ចឹងលោកក៏ទៅដាក់ជាពណ៌លឿងលឿងសត្វអ្នកឃើញភ័យចិត្តជ្រុះចាក់តងទាំងអស់ស្លឹកឈើទៅពណ៌ដូចជាពណ៌លោកហើយរងចាំតែថ្ងៃទេឲ្យតែខ្យល់រៀងខ្លាំងតិចដាច់ម៉ាត់ហើយតែដាច់ហើយមិនបាច់រកគ្រូតទេមិនលាស់ដូចដើមបានវិញឡើយអញ្ចឹងប្រពន្ធថាបុគ្គលមនុស្សចាស់នេះជាបុគ្គលប្រៀបដូចស្លឹកឈើទុំមានពណ៌លឿងហើយបុណ្យបំរើនៃយមរាជគឺសេចក្តីស្លាប់និងប្រកាសនឹងមកដល់យកជីវិតយើងហើយស្បៀងសម្រាប់វិច្ឆ័យទៅតាមខ្លួនអត់មានទេសោកក្រៅហេតិប្រមតនោបើដូច្នោះអ្នកទាំងឡាយចូលធ្វើនៅទីពឹងសម្រាប់ខ្លួនឯហើយនេះឱវាទដែលព្រះអង្គទ្រង់ក្រើនរំលឹកណាញោមសេចក្តីស្លាប់មុខទៅនឹងមានដល់យើងអញ្ចឹងហើយព្រះអង្គឲ្យយើងខំរកទីពឹងឯហើយអញ្ចឹងអ្នកណាដែលធ្វើអំពើបាបពីមុនមកអីដល់វ័យចាស់ហើយរមមរសលរធរអរអាសំគួរនឹងសម្រាប់ហើយចូលរកទីពឹងគេតាមមានម្នាក់ស្មាតោទៅចោះវារឿងប៉ិតមិនគួរណានិយាយដើមគេបន្តិចទៅចោះ
គេកាប់ជ្រូកជាមួយគេរោស៊ីកាប់ជ្រូកហ្នឹងអាត្មាមិនថាទេអ្នកនេសាទដូចអ្នកអីក៏ដោយពីក្មេងមករោមិនរោទៅប៉ុន្តែដល់វ័យចំណាស់ហើយត្រូវតែឈប់ហើយគាត់ហ្នឹងគាត់អត់តន់ឈប់ទេនៅតែធ្វើស្រាប់តែយប់មួយគាត់ដេកយល់សពឃើញយំផ្បាលមកមកវងចាប់គាត់ចាក់កថាគាត់ប្រឹងរើពង្រះរើរួចភ្ញាក់ដឹងខ្លួនឡើងស្បត់ចាប់ពីថ្ងៃហ្នឹងទៅលែងហ្មងលែងទៅហើយអញតោះឡើយគេចាប់អញចាក់កអញ្ចឹងមិនដឹងថាអញភ័យប៉ុណ្ណាណាអាហ្នឹងគាត់យកសពឃើញផ្ទាល់ហើយវាសំដូចនឹងលោកទេសរឿងរ៉ាវពីសម័យព្រះចន្ទកៈសូកករិកៈនគរខេតកៈបានព្រះអង្គឲ្យស្វែងរកទីប៉ុណ្ណឹងឥឡូវយើងគិតឃើញម្ដងទៀតរំលឹកឡើងវិញទីប៉ុណ្ណទី1ទីប៉ុណ្ណម៉ែឪទីប៉ុណ្ណទី2ទីប៉ុណ្ណគ្រូទីប៉ុណ្ណទី3គឺទីប៉ុណ្ណសង្ឃទីប៉ុណ្ណបនទីប៉ុណ្ណទានទីប៉ុណ្ណសង្ឃអាមិចបានថាសិលជាទីពឹងឲ្យចូលសិលមុនគេតម្រង់ព្រោះមនុស្សយើងមានសិលទូបីស្លាប់ពេលណាវាគ្រាន់បើជាងអត់សិលញោមមើលណាគេទៅចំនួនជួញប្រែតាមសំពើតាមទុកអ្នកខ្លះសមាទានសិលឲ្យហើយស្លាប់មិនភ័យអ្នកខ្លះក៏អត់មានសិលពពោធិសត្វជាតិមួយនោះព្រះអង្គក៏ទៅចំនួនតាមទុកគ្នា700អ្នកនៅលើសំពើស្រាប់ទៅដល់កដាលសមុទ្រសំពើវាធ្លាយមនុស្សទាំងអស់មើលទៅមិនឃើញមានកោះត្រូវដឹងថាខ្លួនមុខតែស្លាប់ហើយបិទមិនចិត្តទេសំពើនឹងនោះនាំគ្នាយំឲ្យទៅហឹងពេញនឹងពពោធិសត្វនឹកថាសំបីអញស្លាប់វាហាក់ដូចតែគ្រាន់តែដូររូបទេដូរតែមួយភ្លែតអញកើតវិញឯងព្រោះមានសិលជាទីពឹងហើយអាចថាដូរពីមនុស្សទៅកើតជាទេវតាដូរពីរូបរាងអាក្រក់មកកើតរូបស្អាតព្រះអង្គអត់ភ័យព្រះអង្គមានសិលជាទីពឹងអង្គុយញ៉ាំស្រាប់តែគេសួរថាណេះគេកំពុងភ័យបនព្រះបនព្រំមិឡនហើយឯងអង្គុយធ្វើថ្មឹងដូចជាគ្មានភ័យសោះណែឯងអាងអីខ្ញុំអត់ភ័យទេព្រោះខ្ញុំបានសមាទានសិលរួចហើយខ្ញុំបានថ្វាយខ្លួនរួចហើយខ្ញុំមានទីពឹងរបស់ខ្ញុំហើយបើស្លាប់ជាខ្ញុំកើតជាមនុស្សកើតជាទេវតាវិញទៀតខ្ញុំអត់ភ័យសោះអ្នកទាំងនឹងកំពុងតែភ័យស្រេចឥឡូវជួយខ្ញុំផងតែចុះសិលនឹងបើយើងសុំតពីណែឯងខ្លះមកបានណាថាបានតើបានដឹងថាខ្លួនមុខទៅស្លាប់នាំគ្នាសមាទានសិលទាំង700នាក់សមាទានទាំងអស់ចែកជា7ក្រុមមួយក្រុម100នាក់ពួកទី1ឲ្យចប់ទឹកលិចត្រឹមកជើងពួកទី2ឲ្យចប់ទឹកលិចត្រឹមជង្គង់ពួកទី3ឲ្យសិលចប់ទឹកលិចត្រឹមភ្លៅពួកទី4ឲ្យសិលចប់ទឹកលិចត្រឹមចង្កេះពួកទី5ទឹកលិចត្រឹមសិតពួកទី6ទឹកលិចត្រឹមទ្រូងពួកទី7ឲ្យសិលចប់ទឹកចូលដល់ជាមោះល្មមស្រាប់តែពពុទ្ធិស័តផ្ដាំចំក្រោយថាអ្នកទាំងអស់គ្នាចូលរសាសិលយើងនឹងឲ្យជាប់កំឲ្យដាច់យើងនឹងបានជាទីពឹងហើយយើងអត់ភ័យតែមកព្រុសស្លាប់បាត់ទាំងអស់គ្នាទៅទៅកើតក្នុងឋានសួគ៌ឲ្យព្រមទាំងអស់គ្នាទាំង700នាក់ហើយខ្ញុំគិតមើលរយៈពេលបានប្រមាណបើសមាទានទៅឲ្យទឹកចូលជាមោះទៅហើយណាបានមួយម៉ោងផងឃើញណាឲ្យតែមានសិលជាប់នៅនឹងខ្លួនមួយម៉ោងក្តីមួយនាទីក្តីវាមានប្រយោជន៍អញ្ចឹងស្រាប់តែកើតនៅឯតាបតឹងភ្ញាក់ឡើងមើលខ្លួនដូចតែងើបពីដេកមកពីណាចេះអញឲ្យបានជាទេវតាឲ្យព្រមព្រៀងពិចារណាមើលថាអអញបានសមាទានសិលមុននឹងស្លាប់សមាទានពីណាសមាទានពីគ្រូអាចារ្យមួយនោះអូគ្រូអាចារ្យនេះមកកើតនៅនេះដែរវាមានកពស់12យោជន៍នៅកដាលគេជ្រះថ្លាណាស់នាំគ្នាចុះមកគាល់ព្រះអង្គញោមញាតពុទ្ធបរិស័ទទេវតានឹងនាំគ្នាចុះមកគាល់ព្រះអង្គទាំងយប់ញ៉ាំងវត្តជាតពុនឲ្យភ្លឺតែងតែម្ដងដោយខែរះពីរយ៉ាងមកដល់ពូលពាកមួយម្នាក់មួយម្នាក់ទេវតាមួយពូលថាសភិរេវៈសមាសេថសពិកុភេតសន្តវੰសតੰសធមមញ្ញាយៈបញ្ញាំងលបតិនេញតោបបិទ្ធព្រះអង្គដោយចម្រើនបកគលត្រូវតែចូលទៅអង្គុយគៀកចិត្តជាមួយនឹងសពបរោះអ្នកដែលល្អល្អទៅសែបគប់រមនុស្សល្អសែបគប់រមនុស្សត្រឹមត្រូវសែបគប់រមនុស្សចេះដឹងហើយសេចក្តីអាក្រក់មិនមានដល់បុគ្គលនឹងទេសេចក្តីល្អរមែងមានដល់បុគ្គលនឹងទេវតាមួយទៀតថាបុគ្គលត្រូវតែចូលទៅអង្គុយគៀកចិត្តជាមួយនឹងអ្នកត្រឹមត្រូវអ្នកសប្បុរសអ្នកចេះដឹងប្រព្រឹត្តតាមអ្នកចេះដឹងនឹងទៅបុគ្គលនឹងឯងរមែងបាននៅបញ្ញាមួយទៀតថាបុគ្គលត្រូវតែចូលទៅអង្គុយគៀកចិត្តជាមួយនឹងសប្បុរសធ្វើសេចក្តីរីករាយស្និទ្ធស្នាលជាមួយនឹងសប្បុរសកាលណាដឹងច្បាស់នៅធររបស់សប្បុរសនោះហើយរមែងរុងរឿងក្នុងចំណោមមហាជនមែនទេញោមឲ្យទាំង700នាក់ពូលមួយម៉ាត់ម្នាក់តលទៅចប់ហើយសួរទៅព្រះបបិទ្ធព្រះអង្គដោយចម្រើនពាក្យខ្ញុំព្រះអង្គមួយណាពិរោះជាងមួយណាប្រពន្ធថាអ្នកទាំងអស់គ្នាពាក្យអ្នកទាំងអស់គ្នាពិរោះទាំងអស់
ប៉ុន្តែព្រោះទៅតាមបែបទៅតាមយ៉ាងអ្នកទាំងអស់គ្នាចាំស្ដាប់ពាក្យតថាគតវិញម្ដងមើលព្រះអង្គថាសភិរេវៈសមាសេថាសពិកុពេតសន្តវង្សតង្វធម្មញ្ញាយៈសពតុខាប្រមុញ្ញតុថាបុគ្គលយើងទាំងអស់គ្នានឹងត្រូវតែចូលទៅអង្គុយគៀកចិត្តជាមួយនឹងសប្បុរសអ្នកណាគេអ្នកល្អគេអ្នកត្រឹមត្រូវគេអ្នកចេះដឹងហើយប្រព្រឹត្តតាមធម៌របស់សប្បុរសឃើញគេលះបង់អីឃើញគេធ្វើបុណ្យឃើញគេធ្វើយ៉ាងម៉េចធ្វើតាមគេទៅបើដឹងច្បាស់នៅធម៌របស់សប្បុរសហើយប្រព្រឹត្តតាមសប្បុរសនឹងទៅរមែងរួចចាក់ទុកណែពាក្យនេះបានព្រោះភាសាមានន័យគ្រប់គ្រាន់យោមញ្ញពុទ្ធបរិស័ទអញ្ចឹងលើកឡើងថាដោយសារខ្លួនចិត្តស្លាប់បែ100អ្នកមានសិលសែបគប់ជាមួយអ្នកមានសិលជាទីពឹងឃើញនេះបានពេលខ្លីក៏គ្រាន់បើជាងអត់ចាំបានមូកលៀនអាណិតចោទាំង500គេបដាយកទៅសម្លាប់អាណិតណាស់មកជាតិគ្នាកើតមកអត់តាន់បានធ្វើបន់រស់ស៊ីទៅលួចគេឥឡូវគេចាប់បានយកទៅសម្លាប់ទាំងអស់បើមានសិលបន្តិចបន្តួចគ្រាន់បានកើតជាទេវតាជាមនុស្សបើអញ្ចឹងមូកលៀនទៅសុំពេជ្ឈឃាតកុំអាសម្លាប់គ្នាសុំឲ្យសិលចោមកផ្លែតសិនពេជ្ឈឃាតក៏ព្រមឲ្យសិលចោចោទាំង500ទទួលសិលញោមទទួលសិល5រួចស្រេចហើយមកលៀនប្រាប់ថាអ្នកទាំងអស់គ្នារសាសិលនឹងឲ្យបានជាប់កុំឲ្យដាច់អីសោះនៅពេលនោះជីវិតស្លាប់ក៏ស្លាប់ចុះខ្លួនឯងមានសិលហើយបានសិលជាទីពឹងដល់តែគេសម្លាប់អស់ទាំង500អ្នកហ្នឹងទៅកើតក្នុងឋានសួគ៌ទាំងអស់អញ្ចឹងអំពើបាបលួចគេនឹងវាទៅណាថាបាបវាអត់បាត់ទេក៏ប៉ុន្តែយើងរៀបស្លាប់យើងមានសិលដូច្នេះយើងទៅកាន់កន្លែងឋានសួគ៌សិនចាំអស់បុណ្យចាំទៅបាបអញ្ចឹងវាបានពេលមានឱកាសជួនកាលគេឲ្យមកកើតជាមនុស្សសិនអញ្ចឹងដែរទៅយើងអាចមានពេលធ្វើបុណ្យតទៀតអាបាបជាពាក់គេមែនប៉ុន្តែយើងបានពេលធ្វើបុណ្យអញ្ចឹងបានថាមុននឹងធ្វើអីទាំងអស់មុននឹងស្លាប់អីជាដើមនឹងបានសមាទានសិលសំបីតិចទួយក្រាន់បាមុននឹងវេចង្ហាន់ប្រគេនប្រសងក៏ឲ្យសមាទានសិលអ្នកខ្លះមានសមាទានឯងខ្លាចដាច់អញមិនតាន់ថ្វាយខ្លួនវាមិនតាន់ដាច់ភ្លាមទេណាបើសិនជាល្ងាចនឹងដាច់ក៏យើងសមាធិឲ្យភ្លាមសិលកំពុងឲ្យស្អាតចូលប្រគេនពេលនឹងបានបន់ពេញមានដាបីដាយើងក៏អាចទទួលបានណោដោយសារយើងមានសិលមួយទៀតអ្នកមានសិលនឹងទៀតក្រៅពីការពារជីវិតយើងឲ្យនឹងវាអាជីវិតមិនទៀងឲ្យវាអាចថែរក្សាជីវិតយើងឲ្យបានរស់វែងតទៅមុខពីព្រោះអ្នកដែលមានសរណគមជាពិសេសអ្នកថ្វាយខ្លួនដោយព្រឹកមិញអញ្ចឹងថ្វាយខ្លួនមានសារណៈគុំជាទីពឹងបើសិនជាយើងមានកម្មពៀជាមួយខ្មោចព្រាយអមនុស្សកាចដែលវាត្រូវមកយកជីវិតយើងមកបៀតបៀនយាយីជីវិតយើងវាលែងហ៊ានហើយពីព្រោះអីយើងខ្លាចជាកូនសាសព្រះយើងថ្វាយខ្លួនខ្លាចជាកូនសាសព្រះអញ្ចឹងអមនុស្សខ្មោចព្រាយការកណៃបីសាចកាចកាចមិនហ៊ានធ្វើឲ្យយើងកើតទៀតទេពីព្រោះយើងខ្លាចជាកូនសាសព្រះទៅហើយបរិសម្នាក់ជាអ្នកមានសិលមានពួកម៉ាក់អត់ដែលមានសិលសោះអាពួកអត់ដែលមានសិលនឹងវាធ្វើអំពើបាបកម្មត្រូវជាប់កម្មពៀជាមួយខ្មោចព្រាយមួយដែលវាត្រូវមកយកជីវិតដល់ថ្ងៃអាមនុស្សខ្មោចព្រាយនឹងមកយកជីវិតអាពួកម៉ាក់ដែលគេមានសិលគេមកលេងផ្ទះនឹងគេមកគេមានសិល5គេមានសារណៈគុំជាទីពឹងខ្មោចព្រាយបីសាច់វាមិនហ៊ាននៅពីលើវាមិនហ៊ានចូលផ្ទះនឹងវានៅពួនថាខាងក្រៅផ្ទះនឹងរហូតហើយបរោះអ្នកមានសិលមកលេងនឹងដេកនៅផ្ទះនឹង7ថ្ងៃដេកយប់ឡើងសូត្រធម៌នមស្ការបរិតនត្រៃព្រឹកល្ងាចអមនុស្សវាឃើញតែគេសុំដល់នៅពុទ្ធពធប្រសងជាទីពឹងវាអត់ហ៊ានចូលរហូតចិត្តចាំនៅខាងក្រៅផ្ទះដល់ថ្ងៃទី7បរោះគេអ្នកមានសិលនឹងគេលាពួកម៉ាក់ទៅផ្ទះវិញអមនុស្សវាចាំយូរហើយវាចូលមកដល់និមិត្តឲ្យឃើញភ្នែកស្រស់មានប្រពន្ធណាណៃស្រាប់ប្រសាណៃមកធ្វើអីយើងមករចាប់ណែយើងមកយកជីវិតណែយើងចាំចាប់ណែអស់7ថ្ងៃហើយប៉ុន្តែយើងចូលមិនបានដោយសារតែពួកម៉ាក់ណែនឹងវាមានសិលហើយឥឡូវវាទៅបាត់ហើយឥឡូវយើងចូលមកចាប់យកណែបរិសុទ្ធនោះលើកដៃងល់ថាកុំចាប់ខ្ញុំខ្ញុំក៏មានសិលដែរខ្ញុំក៏មានសារណៈគុំជាទីពឹងដែរចាំមើលខ្ញុំសូត្រណាពុទ្ធំសរណង្គឆាមិធម្មំសរណង្គឆាមិសង្ឃំសរណង្គឆាមិចេះយប់មិញលើពួកម៉ាក់សូត្រប្រមាណយប់ទួនទួនពេកនៅក្បែរតិចទៅចេះបានប៉ុណ្ណឹងអមនុស្សមើលលើថាបើគេមានសរណគមជាទីពឹងដែរទុកគេឲ្យរស់ចុះត្រឡប់ទៅវិញទៅបរិសុទ្ធនឹងរស់បានអាយុវែងតទៅនេះកុំតែមានសរណគមថែរក្សាជីវិតកុំឲ្យស្លាប់បាត់យើងណាអ្នកកាន់សិល5សិល8គេហៅថាមានដេជះលោកថាសីលៈដេជះ
មានសិលនឹងគឺមានដេជះដើរទៅខ្មោចព្រាយអមនុស្សដែលវានៅលើក្លោងទ្វារសម្បីទេវតាសិលទៀតជាងយើងក៏អត់ហ៊ាននៅដែរគេចោះចាញ់ហើយហើយដើរតាមព្រៃតាមផ្សៃខ្មោចព្រាយអមនុស្សឃើញយើងវារត់ផាកញ្ញាំជិះផ្លូវយើងហ่ะហើយយើងក៏នឹងដឹងឃើញតែភ្លើងព្រៃហោះមិនទៅវារត់ដែរតាមពិតគេរត់ខ្លាចយើងសោះណាញោមមើលគាត់ដែរដេជះខ្លាំងប៉ាកែមាន5សៃដេជះញោមមានសិលមានដេជះ1គុណដេជះណ៎ណាធ្វើអំពើល្អច្រើនទៅមានដេជះ1ដែរអហើយបញ្ញាដេជះណ៎ណាមានបញ្ញាឆ្លាតក៏មានដេជះអញ្ចឹងទៅហើយមួយទៀតធម្មដេជះអ្នកចេះធម៌អាច្រើនក៏មានដេជះគេគោរពគេស្រឡាញ់មួយទៀតបញ្ញាដេជះអ្នកមានបុណ្យច្រើនគោរពព្រះច្រើនក៏មានដេជះគេគោរពគេស្រឡាញ់អញ្ចឹងដេជះមាន5ក្នុងនឹងមានសិលដេជះ1ដែរអាយម្ពាញអ្នកប៉កែចាក់ពោះចាក់ពោះមួយជីវិតទល់តចាស់មិនខ្ចីរសិលរទានឃើញគេដើរទៅថ្វាយបង្គំព្រះសារីរិកធាតុទីប្រជាឌឺឲ្យគេពុទ្ធៈរណងកចាំមិញថាមិនរណងកចាំណមោពុទ្ធៈសៈឌឺឲ្យគេអញ្ចឹងណាដើរទៅចាក់ពោះថ្ងៃមួយទៅចាក់ចំពោះដែលវាមានរិទ្ធអ្នកក្រៀតមួយដែលវាមានរិទ្ធវាដឹងថាតានេះធ្វើតែអំពើបាបរហូតថ្ងៃហ្នឹងបដៅតានឹងម្ដងសូនមុនអាគមទៅអ្នកក្រៀតវាមានរិទ្ធជាងវាមិនស្ដាប់វាដេញចាប់តានឹងដេញចាប់បខោះដេញខំចិត្តដល់ហើយស្ដាប់តែតានឹងជពប់ជើងផាច់ដួលទៅគាត់ធ្លាត់មាត់ថាអាពាកឌឺឲ្យគេហ្នឹងពុទ្ធាំងសរណង្កឆាមិពោះលើតែយ៉ាងឈប់ងអគេដល់នៅប្រពុតដែរបើអញ្ចឹងគេកូនសិស្សព្រះដែរក៏លែងហ៊ានចាប់បានបរោះនោះដឹងថាអកំតាញ់ធ្លាត់មាត់ស្រែករោធោះព្រះកុំឲ្យពោះចឹកស្លាប់បាត់អញ្ចឹងទៅបានពោះនឹងខ្ជាកែវមណីនឹងឲ្យយកទៅបូជាព្រះជាងកងកែវព្រះសារីរិកធាតុអីទៅដើម្បីបានបន់ដល់ខ្លួននេះលើកឡើងថាបើយើងមានសរណៈគុំមានសិលជាទីពឹងជីវិតយើងឋិតថេរយើងបានសន្យាជាមួយព្រះថាម៉េចណត្ថិមេសរណังអញ្ញังវត្ថុដតីជាទីពឹងរបស់ខ្ញុំព្រះអង្គគ្មានទេមានតែព្រះពុទ្ធជាទីពឹងវត្ថុដតីជាទីពឹងរបស់ខ្ញុំព្រះអង្គគ្មានទេមានតែព្រះធម៌មានតែព្រះសង្ឃជាទីពឹងហើយបើគ្មានទេអញ្ចឹងឯងមិនបាច់ទៅពឹងធម៌ជ័យអីសីពណ៌10ពណ៌20ទៀតទេពីព្រោះយើងថាឲ្យដតីពីព្រះពុទ្ធព្រះធម៌ព្រះសង្ឃគ្មានពឹងទេពឹងតែព្រះពុទ្ធព្រះធម៌ព្រះសង្ឃឯងប៉ុន្តែពឹងរួចទៅហើយជើងកាលកំងលោកឲ្យសូត្រធម៌ជ័យវិស័យពណ៌10ទៀតទៅពឹងធម៌អីសីម្ដងអានឹងបោកព្រះហើយញោមញាតពុទ្ធបរិស័ទយើងបានឧត្តមង្គសុំខមាទោសទម្លាក់ខ្លួនឲ្យទាបឧត្តមង្គគេចំពោះព្រះពុទ្ធព្រះធម៌ព្រះសង្ឃគឺដើម្បីជិកិច្ចបន្ទាបខ្លួនថាបើខ្លួនមានទោសមានកំហុសអីជាមួយព្រះពុទ្ធព្រះធម៌ព្រះសង្ឃសូមឲ្យលោកអត់ទោសឲ្យដើម្បីសេចក្តីស្អាតស្អំរបស់យើងអានឹងហើយយើងខ្លាយខ្លួនជាឧបាសកឧបាសិកាដ៏ល្អមានព្រះពុទ្ធសាសនាជាទីពឹងឥឡូវយើងបានសិលជាទីពឹងប្រតិបត្តិថែរក្សាសិលរបស់យើងឲ្យមិនតែប៉ុណ្ណោះទូនីតិឧបាសកឧបាសិកាចូលចិត្តស្ដាប់ធម៌អាចូលចិត្តទៅវត្តវាស្វែងរកធ្វើបុណ្យជាមួយនឹងព្រះសង្ឃជាមួយអ្នកចេះអ្នកដឹងកុំទៅស្វែងធ្វើបុណ្យជាមួយបុគ្គលដែលជាទេគណិយបុគ្គលក្រៅសាសនាដែលមូលប្រកាច់ថាខ្លួនឯងជាស្អីប៉ះពាល់ដល់សាសនាបរិស័ទមិនត្រូវទៅឡើយហើយពុទ្ធបរិស័ទត្រូវស្ដាប់ធម៌គ្រប់បតិបត្តិខែរសាវត្តបារាមប្រសងពឹងប្រសក់ប្រសក់ពឹងប្រសងបើពុទ្ធបរិស័ទមិនចូលមិនអើពើវត្តប្រសងក៏លែងមានអ្នកនៅនឹងនៅថ្ងៃបើអត់មានញោមញាតមកអើមកឈ្ងោកម្លោះហើយប្រសក់ពឹងប្រសងប្រសងពឹងប្រសក់អានឹងគឺយើងមានធម៌ទីពឹងគ្នាខែរសាទៅនិយាយពីរឿងទីពឹងនឹងដោទឹកថេកមួយទៀតព្រះកុមារកាសបៈបកែទេសនាណាញោមសម័យព្រះយាយណាមិនយល់អាមិនក៏ដោយឲ្យទៅលឺលោកទេសដឹងតែយល់អ្នកណាមិនយល់ក៏ដោយហើយស្ដេចបាយាសិអើតតាមពង្អួចទៅឃើញមនុស្សហូហែទៅសួរអាមាត្យអាមាត្យថាគេទៅណាគេហ្នឹងគេថាព្រះអង្គហើយគេទៅស្ដាប់នៃកុមារកាសបៈលោកបកែទេសណាទេសព្រោះឲ្យតែណាមិនយល់ទៅស្ដាប់លោកយល់អាមាត្យខាត់គេសិនឲ្យចាំយើងផងយើងទៅដែរស្ដេចនឹងប្រាប់អាមាតតាមពិតយើងមិនជឿទេបែណានាថាអីស្ដាប់ទៅកើតទៀតមានកំណើតប្រែតកំណើតរូបកំណើតទេវតាផលរបស់បុណ្យមានផលរបស់បាបមានយើងមិនជឿទេអត់ជឿសោះប៉ុន្តែយើងចង់ដឹងថាលោកនឹងទេហ្មងចង់ទៅស្ដាប់ឲ្យផ្ទាល់អញ្ចឹងខាត់គេយើងទៅជាមួយដល់ទៅជាមួយចង់ទៅផ្ចាញ់ផ្ចាល់ជាមួយលោកទេទៅសួរលោកដោយប្រកាសទឹកធិរបស់ខ្លួនថាខ្លួនមិនជឿថាលោកដតីមានទេមិនជឿថាមាននរោប្រែតដេរឆានមិនជឿថាមានផលបុណ្យផលបាបទេហើយក៏ទៅស្ដាប់លោកសួរលោកថាតើលោកដតីមានអីអត់លោកជាងល់ថាព្រះអាទិត្យ
នឹងប្រចាំនឹងវាជាលោករបស់យើងគឺលោកដតីស្ដេចថាអានឹងលោកដតីអាបលោកដតីផ្សេងពីផែនដីក៏មានកលែងគេដតីអញ្ចឹងមានន័យថាលោកដតីមានកំណើតដតីមានបើមនុស្សមានកំណើតដតីក៏មានបាយាសេនឹងថាទៀតឮថាមានកំណើតនរោខ្ញុំមានពួកម៉ាក់មកក្រុមធ្វើអំពើបាបច្រើនណាស់ហើយរៀបស្លាប់ទៅខ្ញុំទៅផ្ដាំថាណែអាសម្លាញ់គេថាឯងធ្វើបាបអញ្ចឹងទៅនរោឥឡូវបើសិនជាណែឯងទៅនរោមែនមកប្រាប់ខ្ញុំផងបានខ្ញុំជឿថាមាននរោឪពុកម៉ាក់ថាកុំភ័យតែខ្ញុំស្លាប់ទៅនរោចាំខ្ញុំមកប្រាប់ហើយបើខ្ញុំមិនបានមកចាំខ្ញុំផ្ដាំគេខ្ញុំផ្ញើសបុត្រមកឥឡូវគេស្លាប់បាត់អស់តាំងពីថ្ងៃស្លាប់ទល់ថ្ងៃនេះមិនដែលឃើញពីណាមកប្រាប់មិនដែលឃើញណាផ្ញើសបុត្រមកហើយមិនដែលឃើញមានគេផ្ដាំគេមកហើយបើនរោមានមែនម្លេះគេមកប្រាប់ហើយអញ្ចឹងឲ្យខ្ញុំព្រះអង្គជឿអ្មិចលោកម្ចាស់ព្រះយ៉ាងគេទៅប្រឆាំងលោកទំនងដែរតាកុមារកាសបៈលោកប្រៀបធៀបថាឧបមាគេយកចោលទៅសម្លាប់រៀបនឹងសម្លាប់ចោលវាសុំថាពេជ្ឈឃាតកុមារសម្លាប់ខ្ញុំខ្ញុំសុំទៅផ្ដាំដល់ប្រពន្ធខ្ញុំផ្ដាំដល់កូនខ្ញុំម៉ែខ្ញុំសិនតើពេជ្ឈឃាតគេព្រមឲ្យចោលមកដែរទេគេថាមិនហ៊ានឲ្យមកតែមកវារត់បាត់បើអញ្ចឹងគេមិនឲ្យមកទេគេត្រូវតែសម្លាប់ហើយអញ្ចឹងយើងទៅនរោហ្នឹងកន្លែងរងទុកកន្លែងវេទនាអត់មានច្បាប់រត់មកប្រាប់យើងបានទេបានជាមិនឃើញមកនោះឬមួយដូចគេថាក្នុងរូងភ្នំហ្នឹងមានខ្លាធំធំមកពីណាចូលទៅខ្លាស៊ីហើយមានបរិបទម្នាក់នោះថាអញមិនជឿថាមានខ្លាទេថាបើមិនជឿទេចូលទៅមើលឥឡូវនៅចាំហ្នឹងបើមានខ្លាមែនចាំអញ្ចឹងមកប្រាប់ហើយស្រាប់តែចូលទៅបាត់សូនហ្នឹងយើងជឿឬមិនជឿបើខ្លាមែនគេចេញមកប្រាប់ហើយខ្ញុំបានអីមកបើខ្លាស៊ីបាត់ហើយខ្ញុំវិញអញ្ចឹងខ្ញុំមានពុទ្ធបរិស័ទលោកជឿហើយស្ដេចនឹងជឿថាអញ្ចឹងក៏សមហេតុផលដែរប៉ុន្តែម្យ៉ាងទៀតឧបមាថាមិត្តភក្តិរបស់ខ្ញុំព្រះអង្គមកក្រុមគេធ្វើអំពើបុណ្យហើយខ្ញុំទៅប្រាប់គេថាណែអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាធ្វើតែអំពើបុណ្យគេថាណែធ្វើបុណ្យអញ្ចឹងទៅកើតក្នុងឋានសួគ៌ហើយខ្ញុំអត់ជឿថាមានឋានសួគ៌ទេឥឡូវបើណែទៅកើតឋានសួគ៌មែនណែមកប្រាប់ដល់ខ្ញុំផងណាថាកុំភ័យសម្លាញ់តែខ្ញុំទៅឋានសួគ៌ខ្ញុំនឹងមកប្រាប់បើមិនមកទេផ្ដាំមកឬសរសេរសបុត្រមកឥឡូវមិត្តភ័ក្ដិមកក្រុមហ្នឹងគេស្លាប់បាត់អស់ហើយតាំងពីថ្ងៃស្លាប់មកទល់ថ្ងៃនេះមិនដែលឃើញពីណាមួយមកប្រាប់ផងហើយឲ្យខ្ញុំព្រះអង្គជឿថាមានឋានសួគ៌ម៉េចក៏ថាទំនងដែរបានលោកប្រៀបធៀបទៀតណាលោកថាអ្នកទៅឋានសួគ៌អាយុវាខុសគ្នាការបដូរផ្លាស់ទីកន្លែងពីមនុស្សទៅសួគ៌ដូចជានៅត្រឹមតាវត្តឹងមួយយប់មួយថ្ងៃគេឯនោះស្មើយើងឯនេះយើង100ឆ្នាំយើង100ឆ្នាំស្មើគេមួយយប់មួយថ្ងៃម្ល៉េះហើយឥឡូវយើងអាយុ67ទៅហើយហើយបើយើងឡើងទៅមិនទាន់បាន2 3នាទីផងគេទៅកើតមិនទាន់បាន2 3នាទីផងយើងស្លាប់អស់លីងបាត់អញ្ចឹងកំណើតអាយុខុសគ្នាគេទៅគ្រាន់តែអង្គុយមួយសបោះហ្នឹងយើងឯនេះស្លាប់បាត់ហើយរយៈពេលយើងមកប្រិចភ្នែកហ្នឹងគេមិនទាន់បានមកផ្លែតផងនៅឡើយទេអញ្ចឹងបានថាអាយុកាលវាខុសគ្នាឧបមាថាចាំថ្ងៃស្អែកចាំមកប្រាប់ចាំខាងស្អែកមកប្រាប់យើង2 3ជៀនបាត់ទៅហើយហើយម្យ៉ាងទៀតទេវតាគេមិនងាយមកយើងទេបើសិនជាគេចុះមកយើងស្រុកមនុស្សគេអត់សូវអង្គុយទេអង្កាលគេមកសួរធម៌ព្រះអីគេមកឈរតាអត់អង្គុយទេក្លិនមនុស្សយើងធំអាក្រក់ដល់ទេវតា100យោជញោមអញ្ចឹងទេវតាខ្ពើមនុស្សតាអត់សូវហ៊ានមកក្បែរមនុស្សប្រមាណទេគេមកដោយសារមនុស្សមានសិលដូចតួអង្គប្រពន្ធអីចឹងទេក្រៅពីនោះគេមិនចង់ទេឧបមាយើងកាលកើតជាតង្កូវនៅក្នុងដៅលាមកអញ្ចឹងយើងអត់ចង់ស្លាប់ទេពីណាយាបនុងរវាយយើងគិតអត់ចង់ស្លាប់ទេប៉ុន្តែដល់ទៅស្លាប់ពីតង្កូវមកឡើងមកកើតជាមនុស្សហើយឲ្យចូលទៅនៅកន្លែងនោះវិញមិនងាយទៅទេទោះបីអាតង្កូវក្នុងនោះផ្ដាំថាណែណែទៅមើលមនុស្សមើលបើមានឡានជីមែនមកប្រាប់ផងអញអាងទៅកើតមនុស្សដែរដល់យើងមកកើតជាមនុស្សក៏មិនបានទៅប្រាប់តង្កូវឯងនោះដែរដឹងហើយទៅគ្រាន់តែយើងគិតឃើញប៉ុណ្ណឹងវាខុសគ្នាបាត់ស្ដេចនឹងស្ដាប់ជឿយល់សួរតាំងពីវិញ្ញាណរបស់មនុស្សនៅឯណាអ្វីទៅកើតទៀតអីសពបែបយ៉ាងយល់ទាំងអស់ជ្រះថ្លាហើយអំពើបាបពិតជាមានអំពើបុណ្យពិតជាមានប៉ុន្តែប្រកាន់ទិដ្ឋិមួយថាខ្ញុំជឿហើយលោកម្ចាស់បកស្រាយត្រូវប៉ុន្តែខ្ញុំមិនអាចកាន់តាមលោកម្ចាស់បានទេព្រោះទម្លាប់ខ្ញុំជឿអញ្ចឹងតាំងពីដើមខ្ញុំជាស្ដេចប្រពៃណីខ្ញុំត្រូវជឿធ្វើអញ្ចឹង
អញ្ចឹងខ្ញុំធ្លាប់កាន់សាសនាជំនឿបែបម៉េចខ្ញុំនៅតែអញ្ចឹងខ្ញុំមិនអាចទៅតាមលោកម្ចាស់បានទេខ្ញុំមិនដូរជំនឿខ្ញុំទេគេថាអញ្ចឹងណាស្ដេចបាយាសិនឹងលោកប្រកាន់មានអ្នកដែលធ្លាប់ប្រព្រឹត្តខុសនៅតែខុសឧបមាដូចមនុស្សយើងមានអាចារ្យខ្លះថាអសាមណេរមិនអាចយកមកវេបច្ច័យ4មិនអោយវេអីអីចឹងទៅមិនអោយទៅសង្ឃទានមិនអីចឹងណានៅតែប្រកាន់ទឹកធិខុសអីចឹងណាថាវាធ្លាប់បុរាណកាន់ចឹងហើយយើងមិនអាចកែទេយើងកាន់តាមបុរាណកុមារកាសបាលលោកប្រៀបធៀបទៀតថាបរោះ2អ្នកញោមទៅរស៊ីហើយប្រាំងហើយស្រូវទៅនឹកឃើញថាខ្លួនទៅរកស៊ីក្រែងលោកបានលុយបានកាក់ដើរផ្សងព្រេងទៅក្រែងបានលុយបានកាក់ស្រាប់តែដើរទៅជួបលាមកក្រៀមឃើញលាមកក្រៀមច្រើនណាស់ក៏នឹកថាយើងនាំគ្នាកើបលាមកក្រៀមហ្នឹងមកទនូលម្នាក់យ៉ាងហើយក៏យកមកធ្វើជីដែរមកធ្វើអីបានយកមកធ្វើជីព្រោះលាមកក្រៀមហ្នឹងឃើញក្រៀមល្អទូលលាមកហ្នឹងដើរទៅទៅដល់មុខស្រាប់តែឃើញអាដេញដើមថ្មីអូដើមថ្មីនេះយកទៅតបាញ់ធ្វើកណាត់បានយើងគិតបោះអាលេមូនេះចោលយកថ្មីនេះវិញបរិយម្នាក់នោះថាខ្ញុំមិនបោះទេពីព្រោះខ្ញុំចងវាមិត្តប្រៃបានស្អាតស្រួលពូលហើយខ្ញុំសឹកចិត្តទូលទៅទៀតខ្ញុំអត់ស្រាយទេបរិយម្នាក់ទៀតនេះស្រាយលេមូក្បត់ចោលចងថ្មីម្ដងស្រាប់តែដើរទៅមុខឃើញកណាត់គេចោលទាំងផ្ទាំងទាំងផ្ទាំងបរិយនោះប្រាប់ថានេះយើងយកថ្មីទៅនេះដើម្បីតបាញ់កណាត់ចុះបើកណាត់មានស្រាប់ហើយយើងមិនយកកណាត់ទៅហ៎បោះថ្មីចោលកើបកណាត់វិចប្រវិចឯនោះថាខ្ញុំអត់ស្រាយប្រវិចខ្ញុំទេព្រោះខ្ញុំបានចងវាស្អាតស្រួលតាំងពីយូរមកហើយខ្ញុំទូលវាដើររាប់គីឡូមកហើយរាប់យូរហើយឲ្យខ្ញុំស្រាយចេញយ៉ាងម៉េចខ្ញុំមិនស្រាយទេអើបើចឹងនៅទូលអាលីមុខនឹងទៀតទៅចឹងបរិយនោះចងទូលកណាត់ម្ដងដល់មុខទៀតស្រាប់តែលេងមាសពេជ្រគេចោលមានមាសពេជ្រឡង្កបរិយនោះប្រាប់ថានេះកើបមាសពេជ្រនេះយកទៅអេណេះស្រាយកណាត់ក្បត់ចោលកើបមាសពេជ្រដាក់ប្រវិចបរិយនោះនៅតែប្រកាន់ថាខ្ញុំមិនបោះប្រវិចខ្ញុំចោលខ្ញុំមិនស្រាយទេខ្ញុំចងមកស្រួលបួលខ្ញុំធ្លាប់កាន់ទូលបានចម្ងាយរាប់យូរហើយខ្ញុំនៅតែកាន់យើងខ្ញុំមិនបោះចោលអើបើចង់ទូលលីមុខទៀតទៅចឹងអេណេះទូលសិតតែមាសពេជ្រដើរត្រឡប់មកផ្ទះវិញមកដល់តាមផ្លូវមេឃភ្លៀងភ្លៀងហើយទៅទឹកប្រវិចនឹងជោកអាលៀមមួកនឹងហូពេញតែខ្លួនទាំងអស់ហើយបរោះម្នាក់នោះគេមានមាសពេជ្រប្រឡាក់ដីខ្សាច់បន្តិចៗទៅមេឃភ្លៀងមកលឿងស្អាតឡើងភ្លឺឆ្វាំងស្រាប់តែដើរមកដល់ផ្ទះវិញខាងម្នាក់ដែលមានមាសពេជ្របងប្អូនរត់មកព្រូគេខ្វាមកក្តាប់មកក្តាប់ចែកគ្នាបន្តិចម្នាក់បន្តិចម្នាក់ចែកគ្នាហើយដល់ម្នាក់ទៀតនោះប្រវិចលៀមមួកទម្លាក់មកព្រូបងប្អូនរត់មកព្រូស្រែកមើលសិនលៀមមួកឡើងរីកស្គុយពេញអានេះកណាត់ហ្នឹងអត់បានប្រយោជន៍អីបានកុមារកាសបៈលើកឡើងថាព្រះអង្គមិនព្រមកែប្រែជំនឿនិងទឹកធិខុសរបស់ព្រះអង្គប្រៀបដូចម្នាក់ដែលទូលលាមកនឹងអញ្ចឹងដែរគេដោតាំងពីកណាត់ដោយកលុយយកមាសឲ្យឯងនៅតែមិនព្រមដោឥឡូវគេបានមាសចែកគ្នាលន់ឯងលាមកអញ្ចឹងហើយព្រះអង្គមិនដោព្រះអង្គដូចតែបរោះទូលលាមកនឹងស្ដាច់តលតម្រេះយល់បើដូច្នេះប្រខំចិត្តអញធ្វើបន់គេហើយអញ្ចឹងចាប់ពីថ្ងៃហ្នឹងទៅអញខំធ្វើបន់គេអាមាត្រៀបចំធ្វើបន់បានតែឯងស្ដាច់ធ្វើទៅនៅតែខ្ជាខ្ជាទៀតមិនបានចូលប្រកេនចូលឧទ្ទិសអីអីចឹងអាចង្ហាន់អាបាយចុងអង្គអាសពុទ្ធសាដកស្បែកកណាត់កគ្រីងកគ្រាំងពួកអាមាត្រថាស្ដាច់នេះស្ដាច់គំរិះមិនដែលធ្វើបន់ដល់ធ្វើបន់ម្ដងឲ្យខ្ជាខ្ជាឲ្យមិនគោរពទៀនអាងតែឯងនេះមានខ្ជាខ្ជាមិនបានចូលគោរពប្រសងគោរពអីស្រាប់តែអាមាត្រលើកដៃប្រាថ្នារៀងរៀងខ្លួនព្រះអង្គឲ្យកោតជាតិណាណាកុំឲ្យជួបស្ដាច់នឹងឲ្យសោះមួយប្រាថ្នាមិនឲ្យជួបមួយប្រាថ្នាមិនឲ្យជួបស្រាប់តែដល់ពេលស្ដាច់លឺអាមាត្រប្រាថ្នាចឹងអាមាត្រមិនមិនក៏នាំនាងប្រាថ្នាមិនឲ្យជួបយើងព្រះអង្គគិតមើលទៅជាងហាន់ដែលព្រះអង្គយកមកធ្វើទៀនសម្បីតែប្របាទព្រះអង្គមិនហ៊ានប៉ះផងហើយសពុទ្ធសាដកព្រះអង្គយកមកធ្វើទៀនសម្បីតែប្របាទព្រះអង្គមិនហ៊ានជន់ផងហើយយកមកធ្វើទៀនចឹងខ្ញុំព្រះអង្គសូមប្រាថ្នាអនាគតលែងឲ្យជួបព្រះអង្គណាអាមាត្រកុំចឹងអីអាមាត្រយើងប្រើរបស់ណាអាមាត្រយករបស់នឹងធ្វើទៀនឲ្យដូចយើងដែរទៅបានខំធ្វើបន់ធ្វើទៀនអង្គេបន្តិចទួចញោមឲ្យដល់តែពេលស្លាប់ទៅគឺទៅកើតជាទេវតាអង្គេដែរអស់អង្គេកើតពុបមានបរិវារចោមរោមឯងកើតមកអង្គឯងបានជាទេវតាមួយនៅតាចាតមហារាជិកាអត់មានបរិវារអីមួយសោះហើយនិយាយពីកវំបតិដែលនៅជាមនុស្សជាក្មេងកងវាលគោកាប់មែកឈើប្រគិនលោកធ្វើជំរំក្មេងគោនឹងស្លាប់ទៅទៅកើតឋានសួគ៌ឯនោះដល់ទៅពេលចុះពីឋានសួគ៌មកមកកើតជាកវំបតិបានបុះហើយពេលថ្ងៃលោកហោះទៅសម្រាកនៅវិមាននៃឋានសួគ៌នឹងឃើញទេវបុត្រនឹងអង្គុយតែឯងតំងតម៉ៅក៏សួរថាណែគេមកកើតជាទេវបុត្រមួយមួយមានស្រីស្នំក្រុមមកកើតទេវតារាប់ម៉ឺនជាបរិវាររួចឯងមិនក៏កើតមកតែម្នាក់ឯងអញ្ចឹងអត់មានបរិវារព្រះអង្គអើយព្រះអង្គខុសហើយព្រះអង្គផ្ដាំទៅប្រាប់មនុស្សលោកផងបើធ្វើបន់ធ្វើទៀនឲ្យគោរពទៀនផងកុំឲ្យដៅខ្ជីខ្ជាកុំបោះឲ្យ
ចូលប្រគេនឲ្យដោយគោរពហើយប្រាប់គ្នាគ្នាផងធ្វើបុណ្យកំអាងធ្វើតឯងវាក្រញៀតហើយចឹងប្រាប់គ្នាគ្នាឲ្យញៀតមិត្តភ័ក្រម្រាក់ក្លៅចូលរួមជាមួយផងទៅណាមកណាវាមានញៀតកើតជាទេវតាទាំងអស់គ្នាកើតជាមនុស្សទាំងអស់គ្នាខ្ញុំព្រះអង្គវាក្រញៀតអភ័ព្វញៀតដោយសារធ្វើទៀនមិនគោរពទៀនហើយអត់មានញៀតណាចូលរួមជាមួយអញ្ចឹងបានយើងត្រូវតែប្រាប់គ្នាគ្នាឲ្យចូលរួមជាមួយហ្នឹងណាបានក៏បានបតិយករឿងហ្នឹងមកប្រាប់ឥឡូវហ្នឹងប្រអិនណាចាត់ទេវតាហ្នឹងលែងឲ្យនៅកន្លែងហ្នឹងទៅនៅសមុទ្រខ្សាច់បាត់ហេះអញ្ចឹងទេវតាហ្នឹងគ្មានបរិវារទៅនៅសមុទ្រខ្សាច់ទល់អសពថ្ងៃញោមមើលកណ្ដេះបានកើតជាទេវបុត្រគេដែរប៉ុន្តែអត់មានញាតមកពីមិនគោរពទៀនអញ្ចឹងយើងឃើញថាសទ្ធាជ្រះថ្លារបស់គាត់តាំងពីដើមផ្លូវខុសមកដើមផ្លូវត្រូវមកប៉ុណ្ណឹងដែរហើយយើងទាំងអស់គ្នាហ្នឹងអញ្ចឹងដែរណាញោមធ្លាប់យល់ខុសធ្លាប់ប្រកាន់ធ្លាប់មើលងាយពុទ្ធសាសនាមើលងាយប្រសងមើលងាយអាចារ្យអីបែបណាឥឡូវជីវិតចង់ក្រោយហើយបែររាល់ផ្លូវត្រូវឈានជើងដើរតាមស្នាមព្រះយុគលបាទធ្វើតំណាដើរតាមផ្លូវព្រះកុំឲ្យវិលកំណើទៅនរកប្រេតដេរិឆានអសូរកាយអបាយ4នាំខ្លួនទៅកើតជាមនុស្សខ្វាក់ខ្វិនខ្វងខ្លងកោពិការព្រីអ្វីទៀតឡើយឲ្យកើតមកជួបទៅនឹងព្រះប្រទះទៅនឹងធរជួបទៅអ្នកល្អជួបទៅសពបរោះហើយក៏បានទៅឋានសួគ៌ទៅទាំងអស់គ្នាយកអាត្មាទៅផងវិសាខានៅចាំយើងឯណោះអត់តន់បានមួយខែទេញោមវិសាខានៅនឹងមានរតីអត់តន់បានមួយខែទេអាណាថាបណ្ឌកសេដ្ឋីជាមួយព្រះសិហាមេត្រីនៅដោះសិតឯណោះអត់តន់បានមួយខែដែរហើយបើញោមទៅជួបសួរធរអាផ្ទាល់ហើយក៏ភ្លេចយកអាត្មាទៅជាមួយផងហើយដល់ពេលព្រះសិហាបានត្រាស់ញោមចុះមកអាត្មាចុះមកជាមួយដែរជួបគ្នាតទៀតនេះណាយើងបានធ្វើបុណ្យជួបគ្នាប៉ុណ្ណឹងណាកុំភ្លេចពីអតីតមកពីជាតិមុនមុនមកយើងធ្លាប់ធ្វើបុណ្យជួបគ្នាដែរបានជាតិនឹងជួបគ្នាឥឡូវយើងធ្វើបុណ្យជាមួយគ្នាទៀតអនាគតទៅយើងជួបគ្នាអញ្ចឹងទាំងអស់ទៀតកុំឲ្យមានយេតាណាវិលវិវត្តកំណើតទៅជាងបុណ្យកតុយមួយឲ្យបានឲ្យសោះណាកុំឲ្យសោះកុំទៅនរកប្រែតទេរិឆានអសូរកាយឈប់ខ្វាក់ខ្វិនខ្វងថ្លង់កោពិការព្រីពីជាតិនេះតទៅមុខមានបញ្ញាដើរតាមព្រះទាំងអស់គ្នាជ្រោកក្រមមលុបពុទ្ធសាសនាទីគេត្រូវឲ្យចំណៃវាបានវិធាត់ហើយបើយើងទៅវត្តរសាសិលក៏ប៉ុន្តែយើងមិនដែលឲ្យចំណៃសិលសិលយើងស្គមកណ្ណឧបោសថរសាសិល5ចាំសិល8បើមិនឲ្យចំណៃវាស្គមវាស្វត់ចុះឲ្យចំណៃនឹងឲ្យរបៀបមិនគឺត្រូវតែមានការស្ដាប់ធម៌បើអញ្ចឹងរវល់កិច្ចការងារអីយ៉ាងណាសូមញោមសម្រួលចិត្តដើម្បីតាំងសមាធិទទួលយកនៅចំណៃនៃឧបោសថធ្វើឲ្យសិលរបស់យើងនឹងវាធំវាធាត់ហើយញោមញាតពុទ្ធបរិស័ទសិលនេះនិយាយទៅគឺហៅថាស្វែងរកទីពឹងសម្រាប់ខ្លួនមនុស្សយើងមានទីពឹងសំខាន់3ទី1កាលវ័យតូចគេហៅថាអតិសរណៈទីពឹងខាងដើមគឺពឹងទៅលើមាតាបិតាដែលកើតមកហើយអាងតម៉ែអាងតឪនឹងឯងអត់តន់ចេះរកធ្វើអីខ្លួនឯងវ័យទី2គេហៅថាមជ្ឈមៈសរណៈទីពឹងជាកណ្ដាលគឺពឹងទៅលើគ្រូអាចារ្យជាអ្នកណែនាំផ្លូវឲ្យចេះរកទ្រព្យសម្បត្តិឲ្យចេះរស់នៅក្នុងសង្គមជាមួយគេដល់ទៅវ័យទី3ពេលទីពឹងចុងក្រោយបរិយោសានសរណៈឬហៅថាបច្ចមៈសរណៈទីពឹងចុងក្រោយសម្រាប់មនុស្សយើងគឺពឹងទៅលើសិលពឹងទៅលើបុណ្យពឹងទៅលើទានគ្មានអ្វីដែលនឹងអាចយកទៅជាមួយបានញោមសម្លឹងមើលជុំវិញខ្លួនអ្នកមានក៏ចេះស្លាប់អ្នកក្រក៏ចេះស្លាប់អ្នកមានយសស័ក្តិក៏ចេះស្លាប់ក្មេងក៏ចេះស្លាប់ចាស់ក៏ចេះស្លាប់ក្នុងមួយថ្ងៃមិនតិចអ្នកទេជាពិសេសនៅស្រុកខ្មែរយើងមិនតិចជាង10អ្នកទេដែលស្លាប់ក្នុងមួយថ្ងៃហើយថ្ងៃណាមួយជីវិតយើងក៏មិនទៀងដូច្នេះប្រពុតត្រូវឲ្យស្វែងរកទីពឹងដើមឡើយវាមានមនុស្សមួយចំនួនដែលមិនបានស្វែងរកទីពឹងដូចជាចន្ទកសោការិកាជាអ្នកសម្លាប់ជ្រូកមួយជីវិតរបស់គាត់ខ្មែរយើងទោះបីធ្វើអំពើបែបណាក៏ចាស់ទៅយើងឈប់ផ្អាកដើម្បីចូលវត្តវត្តអារាមរកបុណ្យរកទានរកសិលប៉ុន្តែចន្ទកសោការិកានេះគេអត់ឈប់ទេគេសម្លាប់ជ្រូករហូតដល់ពេលគេវ័យចាស់ឈឺមែនតើអាសម្លេងសត្វដែលខ្លួនសម្លាប់ប្រមាណមកស្រែកដាក់ទៅជាធ្វើឲ្យកម្មនិមិត្តនឹងវាលឺសម្លេងនឹងគាត់ក៏ស្រែកតាមដល់ស្រែកតាមលឺសម្លេងទៅដល់ព្រះអញ្ចឹងទៅគោខេតកៈជាអ្នកសម្លាប់គោមួយជីវិតពេលចិត្តស្លាប់ទៅក៏លឺតែសម្លេងគោមកស្រែកអញ្ចឹងបានថាយើងធ្វើអំពើបែបណាក៏ដោយដល់ពេលយើងដល់វ័យត្រូវសម្រាកផ្អាកហើយត្រូវស្វែងរកសិលរត់ទីពឹង
ដល់ទៅលើសំឡេងស្រែកទៅដល់ព្រះបានព្រះអង្គសួរដឹងថាជាសំឡេងរបស់ណាណាហ្នឹងស្រែកតាមសត្វដែលខ្លួនធ្លាប់ធ្វើហ្នឹងបានព្រះអង្គក៏សម្ដែងប្រោសដល់អ្នកទាំងហ្នឹងដោយពាក្យថាបណ្ឌុបលាសាវទានិសិខ្លួនអ្នកសពថ្ងៃនេះជាបុគ្គលប្រៀបដូចស្លឹកឈើទុំមានពណ៌លឿងស្លឹកឈើទុំតែមានពណ៌លឿងវារងចាំតែថ្ងៃរបេះរបូតចាក់តងទេឲ្យតែត្រូវខ្យល់បន្តិចរបេះយ៉ាងណាមិញដោយព្រះសង្ឃដែលលោកអ្នកឃើញភ័យដែលប្រពុតឲ្យប្រើជាពណ៌ពណ៌លឿងហ្នឹងគឺពណ៌សម្រាប់អ្នកឃើញភ័យពីសេចក្តីស្លាប់ថ្ងៃណាមួយក៏នឹងស្លាប់សម្រាប់ជាគ្រឿងពិចារណាបើមិនឃើញស្លឹកឈើទុំពណ៌លឿងទេមើលទៅជាពណ៌លោកឃើញព្រះសង្ឃហ្នឹងពិចារណាថាអអញដូចស្លឹកឈើទុំពណ៌លឿងសេចក្តីស្លាប់គង់ទៅនឹងមកជួបយើងនៅថ្ងៃណាមួយមិនខានអុយយោកមុខេបតតថាសេយើងនឹងស្ថិតនៅក្នុងបុគ្គលជាប្រធាននៃសេចក្តីវិនិច្ឆ័យបើសិនជាគ្មានទីពឹងទេនោះព្រោះទ្របរបស់អត់មានអាចយកអីបានទេសោករោហេតិប្រមត្តណោចូលអ្នកធ្វើនៅទីពឹងចូលអ្នកព្យាយាមរូតរះចូលជាអ្នកឆ្លៀសកុំជាមនុស្សល្ងង់ដូច្នេះយើងមុននឹងស្លាប់ទៅយើងត្រូវស្វែងរកទីពឹងពពុតបានសម្ដែងគាថាមួយប្រោសដល់សត្វទូទៅថាអតតស្មង្គគិរស្មង្គយ៉ាងនិហរតិភេជនាំងតាំងតសហោតិអដ្ឋាយនោចយ៉ាងតថាដីអតិអេវមេតថាកោលោកោជ្រាយមរណេណៈចនិហរេទេវទីនេនតនាំងហោតិសនីភតាំងបើភ្លើងឆេះផ្ទះយើងមិនអាចបលុតភ្លើងឈ្នះទេមានតែតដើមទ្រពពីវាខ្លះຕົកធ្វើដើមទុនរលទួលទៀនទៀតយ៉ាងណាមិញរូបរាងកាយយើងប្រៀបដូចជាតួផ្ទះដែលភ្លើងមុខទៅនឹងឆេះគឺភ្លើងជាតិជារាជាធិមរណៈម្ល៉ោះហើយភ្លើងនឹងមិនអាចបលុតបានវាមុខទៅនឹងឆេះបើមុខទៅនឹងឆេះយើងមិនបលុតបានអញ្ចឹងមានតែដើមទ្រពចេញពីវាដោយការធ្វើបន្ទុកបដើបដើឲ្យហើយស្វែងរកទីពឹងសម្រាប់ខ្លួនពេលវាឆេះអស់ទៅយើងមានដើមទុនគឺបន្ទទៀនសិលដែលយើងសន្សំទុកជាពូជាធាសម្រាប់ឲ្យយើងចាប់កំណើតកើតជាមនុស្សកើតជាទេវតាតទៀតនឹងហើយបានព្រះអង្គផ្ដាំឲ្យយើងសាងដើមទុនដើមពូជឲ្យហើយទុកសម្រាប់ការពារសេចក្តីស្លាប់របស់យើងឥឡូវទីពឹងសិលរបស់យើងដែលបានធ្វើនេះតើមានប្រយោជន៍អីខ្លះបានជាយើងមកកាន់សិលប្រយោជន៍ទី1អ្នកកាន់សិលគឺរក្សាជីវិតអាយុឲ្យបានវែងណាញោមគេហៅថាសីលដេជះដេជះមាន5ដេជះ1កើតឡើងមកពីគុណដេជះគឺធ្វើអំពើល្អច្រើនទៅជាមនុស្សគេគោរពស្រឡាញ់ទាំងទេវតាទាំងមនុស្សដេជះ1ទៀតហៅថាបញ្ញាដេជះមនុស្សមានបញ្ញាច្រើនក៏មានដេជះដេជះ1ទៀតហៅថាធម្មដេជះមនុស្សដែលចេះធម៌អាច្រើនទោះបីមកពីតកូលណាក៏ទៅជាមនុស្សមានដេជះដេជះ1ទៀតហៅថាបញ្ញាដេជះគឺមនុស្សមានបុណ្យពីអតីតមកដោយការកសាងព្រះគរុព្រះជាដើមទើបកើតឡើងមានយសស័ក្តិតំណែងមានដេជះរីឯដេជះ1ទៀតគឺសីលដេជះអ្នកមានសិលគឺមានដេជះទៅទីណាមានសត្រូវបាក់បបខ្លបខ្លាចអមនុស្សខ្មោចព្រាយបិសាចចង់យាយីក៏មិនហ៊ានកម្មពៀទាំងឡាយវាអាចរំដោះរំលោះបានថែរក្សាជីវិតយើងដោយយើងមានសិលអមនុស្សដែលវាត្រូវមកយកជីវិតយើងក៏វាមិនហ៊ានយកញោមធ្វើដំណើរដើរតាមផ្លូវទៅញោមរក្សាសិល5ចាំសិល8អញ្ចឹងមានខ្មោចព្រាយអមនុស្សអីនៅវាជៀសផ្លូវយើងអស់វាហោះរត់កិច្ចចាញ់ហើយយើងមិនដឹងឃើញតែភ្លើងព្រាយហោះនាំតែគ្នារត់តាមពិតវាខ្លាចយើងសោះយើងខំខ្លាចវាដែរនេះអ្នកមានសិលគឺមានដេជះរក្សាជីវិតឲ្យវែងបរោះពីរអ្នកពួកម៉ាក់គ្នាម្នាក់នោះគេមានសិល5ហើយរសោតធွာរាល់ថ្ងៃម្នាក់ទៀតអត់មានសិលម្នាក់ដែលអត់មានសិលនឹងត្រូវអាយុខ្លីដោយសារអមនុស្សមានពៀវាត្រូវមកយកដល់ថ្ងៃអមនុស្សនឹងមកយកអ្នកមានសិលជាពួកម៉ាក់មកលេងផ្ទះនឹងដល់តែមកទៅអមនុស្សនោះវាឃើញគេមានសិលមានសរណគមជាទីពឹងវាមិនហ៊ានចូលវានៅតែពួនខាងក្រៅផ្ទះពួនពួកម៉ាក់នឹងនៅមួយអាទិត្យដល់គ្រប់7ថ្ងៃគេចេញទៅវិញទៅអមនុស្សវាទ្រាំចាំយូរវាមិនហ៊ានចូលព្រោះគេវាមានសិលមានសរណគមគេវាបារមីដូចជាខ្ពស់ជាងឥឡូវគេទៅផុតហើយក៏ចូលមកដល់បង្ហាញខ្លួននៅឃើញភ្នែកស្រស់ប្រាប់ថាយើងមកយកជីវិតអ្នកឯងយើងចាំចាប់អ្នកឯង7ថ្ងៃហើយប៉ុន្តែមកពីពួកម៉ាក់អ្នកឯងនឹងវាមានសិលមានសរណគមទើបយើងមិនអាចយកចូលមកបានឥឡូវគេទៅបាត់ហើយយើងមកចាប់យកអ្នកឯងបរោះនោះភ័យខ្លាចសេចក្តីស្លាប់ក៏ស្រែកថាកុំចាប់ខ្ញុំខ្ញុំក៏មានសិលមានសរណគមជាទីពឹងដែរចាំមកខ្ញុំសោតណា
ពុទ្ធំសរណង្គាមិហមសរណង្គាមិសង្ឃំសរណង្គាមិចេះយប់មិញដោយសារលឺពួកម៉ាក់សូត្ររាល់យប់ពេកចេះបានប៉ុណ្ណឹងអាមនុស្សវាលឺថាអើបើណែឯងមានសរណៈគុំជាទីពឹងអញ្ចឹងដែរអញ្ចឹងទុកឲ្យណែឯងរស់ទៀតចុះក៏ត្រឡប់ទៅវិញមនុស្សហ្នឹងរស់តទៀតបើគុំតែមានសិលមានសរណៈគុំស្លាប់បាត់នៅជំនាន់ប្រទេសឥណ្ឌាពីសម័យបុរាណក្រោយពុទ្ធកាលហ្នឹងមានអាយអំពីមួយដើរចាប់តពោះមួយជីវិតអត់មានរស់សល់រស់ទៀតថ្ងៃមួយមកចាប់ចំនាគរាជនាគរាជមួយហ្នឹងក៏ជាស្ដេចពោះដ៏មានបារមីគេមានសិលដែរហើយពេលហ្នឹងគេខឹងគេថាមនុស្សនេះចេះណាស់ប្រប៉ុណ្ណឹងគ្មានគិតរកបុណ្យរកទានទេឥឡូវអាងមុនគុំមកដើរចាប់សម្លាប់ធ្វើបាបគេអញបដៅគាត់នឹងម្ដងដេញចឹកហ្មងដល់តែមនុស្សហ្នឹងឃើញគេទៅបុណ្យទៅទានឌឺឲ្យគេអឺពួកទៅវត្តពួកទៅបុណ្យអឺពួកទីពឹងអូពុទ្ធំសរណង្គាមិអូទីពឹងប្រពុទ្ធពុទ្ធំថាមាំងសង្ខាំងយេឌឺឲ្យគេចឹងស្រាប់តែពេលហ្នឹងទៅចាប់ពស់ហ្នឹងពស់វាមិនស្ដាប់បល័យមន្តគមវាដេញចឹកដល់ដេញចឹកភ័យថាអូបល័យមន្តគមអញលែងប៉កែហើយពស់ដេញចឹកហើយបើអញមិនរត់ទេនឹងស្លាប់ឥឡូវដេញមកចឹកចិត្តចិត្តត្រូវស្រាប់តែជិពប់ដុំថ្មដួលទៅក៏ភ្លាត់មាត់ថាតាមអាពាកដែលធ្លាប់ថាឌឺឲ្យគេហ្នឹងពុទ្ធំសរណង្គាមិថាតែប៉ុណ្្នឹងពស់វាទុចងក់អាគេដល់ប្រពុតជាទីពឹងដែរបើអញ្ចឹងគេកូនសិស្សព្រះដែរអញ្ចឹងកុំខំគេទុកឲ្យគេរស់ណ៎កុំតែបានភ្លាត់មាត់ប៉ុណ្្នឹងកុំអីបាត់ណាញោមមកពស់ហ្នឹងក៏វាទុកជីវិតឲ្យវិញទៅມັນត្រឹមតែប៉ុណ្្នឹងវាខ្ជាក់កែវមនីនឹង3ដុំឲ្យទៀតដើម្បីយកទៅបូជាដល់ចេតិយគេបានគ្រូអាយអំពីនឹងដឹងថាអូអញប៊ីស្លាប់កុំតែបានធွာព្រះមួយម៉ាត់នឹងជួយចាប់ពីពេលហ្នឹងមកក៏ថ្វាយខ្លួនជាឧបាសកមានសរណគមជាទីពឹងទៅសូមបីឪពុកកូន2នាក់ទៅភ្ជួរទៅកាប់អស់ថ្ងៃអាសៀនល្ងាចទៅគោវាបាត់កូននឹងនៅចាំប្រទេសឪពុកទៅរកគោវាចូលទៅក្នុងដែនដីប្រទេសគេខាងនោះគេបិទទ្វារលបងជាប់ចេញអត់រួចទៅឪពុកដីខាងនោះកូនដីខាងនេះហើយកូននឹងក្មេងសោះប៉ុន្តែចេះតែញ៉ឹងធរពុទ្ធំសរណង្គាមិធម្មំសរណង្គាមិនមោពុទ្ធសនមោធម្មសនមោសង្ឃសច្រិនតែញ៉ឹងអញ្ចឹងពេលយប់នឹងឯងក៏ល្ងាចនឹងឯងក៏ដល់ម៉ោងអមនុស្សដែលវាត្រូវចេញដើររកស៊ីចំណីអាហារហ្នឹងចេញដើរមកឃើញក្មេងតូចនឹងកំពុងដេកពួកអមនុស្សរយៈ2នាក់ហ្នឹងវាក៏និយាយគ្នាថាតើចាប់ក្មេងនេះស៊ីចាប់ក្មេងនេះស៊ីរយៈមួយទៀតថាហេកុំចាប់វាប្រហែលជាកូនសិស្សព្រះហើយប្រហែលជាវាមានសារណគមមានធម៌មានសិលជាទីពឹងហ៎ហើយវាគ្មានអីទេចាប់ដល់លគេកំពុងដេកភាវនានតែញធរញោមទៅចាប់ប៉ះជើងទៅបបញាក់ស្រេចថានមោពុទ្ធសនមោធម្មសនមោសង្ឃសសូមនមស្ការចំពោះពុទ្ធពធប្រសងយៈនឹងប៉ើងឡើងឆ្ងាយអាមនុស្សហ្នឹងបានអាមនុស្សមួយវាថាណែណែឯងបាបហើយគេកូនសិស្សព្រះគេមានសរណគមជាទីពឹងឥឡូវយើងបាបហើយតោះនៅយាមគេក៏នាំគ្នាយាមថែអាសាទៅអាណិតក្មេងហ្នឹងចង់ទៅរកអីឲ្យវាហូបក៏ទៅចូលអយៈមួយថាឯងនៅចាំទុកយើងទៅរកបាយឲ្យវាហូបយៈមួយក៏ប្រែកលាចូលទៅក្នុងវាំងទៅលួចយកបាយស្ដាច់ដាក់ភេកនឹងយកស្អីខ្ជុំងៃសសេនឹងគូតឲ្យហើយថាមិនមែនក្មេងលួចទេគឺខ្ញុំជាយៈដើម្បីដាក់ទណ្ឌកម្មខ្លួនឯងកុំឲ្យបាបចិញ្ចឹមក្មេងនឹងខ្ញុំត្រូវយកបាយទៅឲ្យវាហូបយកទៅឲ្យក្មេងនឹងហូបទៅក្មេងនឹងវាមិនដឹងថាជាយៈជាខ្មោចអីទេដឹងថាមនុស្សមានធំធំយកបាយមកឲ្យហូបហូបហើយក៏ដេកលក់ទៀតទៅព្រលឹមឡើងនៅឯវាំងគេបាត់ភេកដើររមកឃើញក្មេងនឹងកំពុងកាន់គេចាប់ក្មេងនឹងថាចោដល់យកទៅថ្វាយស្ដាច់ស្ដាច់មើលភេកមានអសរដាក់អញ្ចឹងយល់ថាអូសំបីក្មេងប៉ុណ្ណឹងមានសរណគមមានសិលជាទីពឹងសំបីអមនុស្សខ្មោចយៈក៏មិនហ៊ានធ្វើបាបសត្វសាហាវក៏មិនហ៊ានធ្វើបាបក៏ឲ្យរង្វាន់ក្មេងនឹងកើតជាអ្នកមានក្នុងបច្ចុប្បន្នទៅនេះជីវិតរស់ឋិតថេរបានអាស្រ័យមានសិលអញ្ចឹងមនុស្សមានសិលនៅខាងស្រុកឯកើតមានគេយល់សពឃើញមនុស្ស4 5នាក់ដែលត្រូវយំបបាលមកយោញោមហើយអ្នកទាំង2ទាំង3ខាងដើមថាអញមិនជឿទេអញបាច់ទេគេថាយំបបាលមកយោមកពីនៅនឹងអត់មានសិលអង្គគេសោះណាអញមិនជឿទេស្រាប់តែស្លាប់ដូចគេយល់សពមែនបន្តរហូតបន្តទៅដល់អ្នកចុងក្រោយភ័យរត់មកចូលសមាទានសិលអង្គគេឯងទៅស្រាប់តែយំបបាលមកយោទៅប្រពន្ធនោះយល់សពប្រាប់ទៅយមបាលថាកុំយកប្តីខ្ញុំប្តីខ្ញុំមានសិលហើយគាត់ចង់ចូលសិលយូរប៉ុន្តែខ្ញុំខ្វាត់ថាឥឡូវខ្ញុំឲ្យគាត់ចូលហើយអះបើគេមានសិលអញ្ចឹងទុកឲ្យគេរស់វិញចុះយមបាលត្រឡប់ទៅវិញគាត់រស់ទល់សពថ្ងៃហ្នឹងឯងអញ្ចឹងវាមានរឿងរ៉ាវអញ្ចឹងបានថាទី1អ្នកមានសិលនាំឲ្យមានអាយុវែងទី2អ្នកមានសិលបើយើងចង់ធ្វើបុណ្យឧទ្ទិសដល់មាតាបិតា
តោះតែមានសិលសិនបានជាមុនវេអាចារ្យឲ្យសមាទានសិលបើយើងអត់មានសិលមេដាបេដាដែលស្លាប់ទៅគាត់មិនត្រេកអបើគាត់មិនត្រេកអក៏ទឹះទៅវាអត់បានអញ្ចឹងបានគេមុននឹងវេមុននឹងប្រគេនទានមុននឹងនមស្ការសម្ណែចម្រើនព្រះបរិទ្ធគេឲ្យសមាទានសិលឲ្យកូនចៅមកសមាទានសិលសិនព្រោះសិលជាផែនដីគុណធម៌ដតីជាពូជសម្រាប់យើងដាំពូជហ្នឹងយើងត្រូវជ្រួយដីដាក់ជីសិនហើយបើអត់តន់កាប់ដីជ្រួយដីយើងយកពូជទៅដាំវាមិនដោះវាមិនល្អទេអញ្ចឹងកាប់ដីជ្រួយដីឲ្យស្រួលបានដាំពូជល្អសិលហ្នឹងហើយជាផែនដីដែលយើងជ្រួយសិនហើយធ្វើទៀនហ្នឹងតាមក្រោយវាជ្រួយដីហើយបានយើងដាំពូជទៀនទៅបានវាបានផលពេញអញ្ចឹងបានគេនិយមសមាទានសិលអីអញ្ចឹងទៅបានយើងជ្រះថ្លាយើងប្រគេនទៀនបានបនពេញឲ្យទិសដល់មេដាបៃតាបានអាហ្នឹងគេសិលហ្នឹងឯងគឺជាផែនដីសិលមួយទៀតជារបងការពារដូចយើងដាំតំណាំគឺយើងធ្វើបន់ធ្វើទៀនហ្នឹងគឺយើងដាំពូជហើយបើយើងអត់មានរបងវាមានសត្វសាហាវមានសត្វបំផ្លាញវាចូលមកបំផ្លាញយ៉ាងណាមិញពេលដែលយើងមានសិលមានខន្តីមានដំណត់អត់ធន់មិនទៅលួចមិនទៅកាន់យករបស់គេដូចរបងការពារសេចក្តីល្អរបស់យើងអញ្ចឹងដល់យើងធ្វើទៀនទៅទោះបីមានគេស្ដីគេនិយាយពាក្យបញ្ជោះតកោះបោះបោកអីក៏យើងមិនទៅតបមិនទៅកាប់សម្លាប់គេដែរព្រោះយើងមានសិលដូចរបងការពារតំណាំយើងកុំឲ្យសត្វវាចូលស៊ីអញ្ចឹងធ្វើឲ្យតំណាំយើងបានផ្លែផ្កាល្អនឹងមួយទៀតសិលមួយទៀតនៅពេលដែលយើងអាយុមិនទៀងពេលយើងស្លាប់ទៅយើងមានសិលឈ្មោះថាយើងមានទីពឹងសំបីមិននាទី2នាទីក៏ប្រន់បាជាងអត់ពេលនោះឯងនិយាយពីនាយសំពៅទាំង700នាក់ធ្វើដំណើរតាមសំពៅទៅស្រាប់តែសំពៅវាលិចវាធ្លុះវាធ្លាយហើយអ្នកទាំងអស់គ្នានឹងគឺភ័យយំពេញសំពៅបរោះម្នាក់គាត់ទៅណាគាត់តែងតែសមាទានសិលឲ្យហើយគាត់ថាជីវិតមិនទៀងស្លាប់ទៅមានសិលក៏បានទីពឹងដល់ពេលសំពៅវាលិចគាត់អង្គុយអត់ភ័យគាត់នឹកទៅសោតធေါ်គាត់ទៅស្រាប់តែគិតថាណែគេភ័យយំលន់ឯងគិតតែអង្គុយសบายម្លេះហាខ្ញុំអត់ខ្លាចនឹងសេចក្តីស្លាប់ទេព្រោះខ្ញុំមានសិលមានអីជាទីពឹងហើយការស្លាប់ទៅគ្រាន់តែវាដូររូបចាស់ផ្លាស់ចូលរូបថ្មីទេបើខ្ញុំស្លាប់ទៅខ្ញុំក៏នឹងកើតជាទេវតាកើតជាមនុស្សខ្ញុំគ្រាន់តែដូររូបខ្ញុំឯងខ្ញុំមានទីពឹងហើយខ្ញុំអត់ភ័យទេខ្ញុំបានដាំពូជទីពឹងរួចទុករួចអស់ហើយហាហើយទីពឹងណែឯងនឹងយ៉ាងម៉េចខ្ញុំមានសិលហីចឹងពួកខ្ញុំអត់សិលចឹងធ្វើម៉េចខ្ញុំចែកឲ្យខ្ញុំផងបានទេហាបានតាចឹងណែឯងរៀបគ្នាទៅ700នាក់ដាក់7ក្រុមទៅមកក្រុម100នាក់រៀបគ្នាមកសមាទានសិលនោះសមាទានសិលចាប់ផ្ដើមឲ្យសិលពួកទី1ទឹកលិចត្រឹមកជើងពួកទី2ទឹកលិចត្រឹមជង្គង់ពួកទី3ទឹកលិចត្រឹមភ្លៅពួកទី4ទឹកលិចត្រឹមចង្កេះចេះតែឲ្យរហូតដល់ពួកទី7ទឹកចូលមាត់ស្រែកផ្ដាំទាំងអស់គ្នាថាណែអ្នកទាំងអស់គ្នាមានសិលហើយថែរក្សាសិលនឹងឲ្យស្អាតកុំឲ្យដាច់គ្រាន់តែប៉ុណ្ណឹងទឹកសមុទ្រលិចស្លាប់ទាំងអស់គ្នាទៅកើតនៅក្នុងឋានតាវតង់ឲ្យព្រួងព្រាបទាំងអស់ភ្ញាក់ឡើងដូចដឹងខ្លួនទៅងើបពីដេកហីអាត្មាអញមកពីណាចេះអូមកពីស្រុកមនុស្សរៀបស្លាប់ទៅបានសមាទានសិលសម័យរយៈពេលខ្លីមកកាច់ជាទីបបុតទាំងអស់គ្នាបានសមាទានសិលពីអាចារ្យអូអាចារ្យនៅកើតវិមានកដាលគេកពុះ12យោជជ្រះថ្លានឹងបន់ខ្លួនថាធ្វើសំបែងតិចសោះបានអានិសង្ឃយ៉ាងហ្នឹងក៏ចុះត្រឡប់មកវិញនាំទេវតាទាំងអស់មកថ្វាយគុំព្រះអង្គទាំងយប់ក្នុងវត្តជេតពុនដូចខែរះ2ចឹងទេវតាក៏ពោលពាក្យទៅព្រះសទ្ធិរេសភិរេវៈសមាសេថសัพពិកពេតសន្តវង្សតាំងតធម្មញ្ញាយៈស្បញ្ញាលបតិនិញ្ញតោអញ្ចឹងទៅបបិទ្ធព្រះអង្គដោយចម្រើនបកុលត្រូវតែចូលទៅអង្គុយអង្គៀកចិត្តជាមួយនឹងសពបរោះបកុលត្រូវតែធ្វើសេចក្តីរីករាយស្និទ្ធស្នាលជាមួយនឹងសពបរោះបើដឹងច្បាស់នៅធម៌របស់សពបរោះនោះហើយសេចក្តីល្អរមែងមានដល់បកុលនោះសេចក្តីអាក្រក់មិនមានដល់បកុលនោះទេទេវតាមួយទៀតថាបបិទ្ធព្រះអង្គដោយចម្រើនបកុលត្រូវតែចូលទៅអង្គុយគៀកចិត្តសែបគប់ជាមួយមនុស្សល្អល្អទាំងឡាយរុងរឿងនៅកណ្ដាលចំណោមមហាជនមិនមានបាបមិនមានអាក្រក់ទេវតាមួយទៀតថាបបិទ្ធព្រះអង្គដោយចម្រើនបកុលត្រូវតែចូលទៅអង្គុយគៀកចិត្តស្និទ្ធស្នាលជាមួយនឹងអ្នកមានធម៌មានអាសត្វបរោះបកុលនឹងឯងគឺរមែងបាននៅបញ្ញាចិត្តពូលជាងទាំងអស់គ្នាស្រាប់តែសួរបពុតព្រះអង្គពាក្យយើងខ្ញុំទាំងអស់គ្នាមួយណាព្រោះជាងមួយណាបពុតថាព្រោះទាំងអស់ឥឡូវអ្នកទាំងអស់គ្នាចាំស្ដាប់ពាក្យតថាគតសភិរេវៈសមាសេថសភិកពេតសន្តវង្សតាំងសធាំងមមញ្ញាយៈសពតុខាបមុញ្ញតិមនីលទេវតាទាំងឡាយបកុលត្រូវតែចូលទៅអង្គុយគៀកចិត្តជាមួយនឹងសពបរោះត្រូវតែធ្វើសេចក្តីរីករាយស្និទ្ធស្នាលជាមួយនឹងសពបរោះបើកាលណាដឹងច្បាស់នៅធម៌សពបរោះនឹងហើយប្រតិបត្តិតាមគេទៅរមែងរួចចាក់ទុកបកុលទាំងអស់គ្នានឹងត្រូវចូលមកអង្គុយចិត្តអ្នកមានសិលអ្នកមានធម៌អាអ្នកសប្បុរសដែលធ្វើអំពើល្អហើយបើដឹងថាអ្នកធ្វើល្អនឹងគេធ្វើយ៉ាងម៉េចធ្វើតាមគេទៅនឹងរួចចាក់ទុក
ព្រះអង្គសម្ដែងថាអញ្ចឹងទេវតាជ្រះថ្លាក៏ថ្វាយគុំលាត្រឡប់ព្រះអង្គទៅវិញទេវតាខ្លះសម្រេចសោតតាសកទាហោហែអញ្ចឹងទៅណានេះបានលើកឡើងថាជីវិតមិនទៀងមុននឹងស្លាប់ទៅមានសល់សំបីមួយផ្លែតក៏គ្រាន់បើតែនេះបានកើតជាទេវតាចោលទាំង500នាក់គេបដាយកទៅសម្លាប់ចោលមោកលានអាណិតណាស់ទៅសុំពេជ្ឈឃាតឲ្យសល់ចោលមួយផ្លែតហើយក៏បដាយចោលពេជ្ឈឃាតក៏យល់ព្រមឲ្យសល់ឲ្យសល់ហើយថាយើងមកទៅនឹងស្លាប់ឥឡូវហើយប៉ុន្តែយើងមុននឹងស្លាប់រសាសល់ប៉ុណ្ណឹងទៅដល់ហើយទៅគេក៏សម្លាប់ចោលទាំងអស់ចោលទាំង500ហ្នឹងបានទៅកើតឋានសួគ៌ទាំងអស់គ្នាញោមប៉ុន្តែទោះដែលនៅលួចគេហ្នឹងវាអត់បាត់ទេវាគ្រាន់តែថាយើងរៀបស្លាប់មានសល់បានទៅឋានសួគ៌ដល់ល្អបនហ្នឹងបានមករងទុកវិញអញ្ចឹងមានសល់វាគ្រាន់បើជាងអត់សល់អញ្ចឹងសុំបីមួយម៉ាត់សុំបីមួយម៉ោងឬពីរម៉ោងបានជាទីពឹងប្រហែលនឹងហើយបានជាអាយុយើងមិនទៀងបានគេឲ្យនាំគ្នាសមាទានសល់ទាំងអស់គ្នាសម្រាប់ជាទីពឹងសម្រាប់យើងពុទ្ធបរិស័ទទាំងឡាយបើអត់មានសល់អត់មានអីទីពឹងហើយម្យ៉ាងទៀតសោតយើងក៏បានរួបរวมគ្នាហៅថាសែបគប់នឹងសពបរោះធ្វើបន់ធ្វើទាននឹងមោកលៀនបានជួបនៅទេវធីតានៅឯឋានសួគ៌នោះមានគ្នា25នាក់ហើយរុងរឿងរីកចម្រើនសបាយទាំងអស់គ្នាស្រាប់តែមកកលៀនសួរថាមនាលនាងទេវធីតាពួកនាងធ្វើបុណ្យអីបានជាកើតមកជាទេវធីតាឲ្យស្រាងហើយដូចជាក្រុមនឹងដូចរីកចម្រើនយ៉ាងនេះអឺទេវធីតាថាបបិទ្ធលោកម្ចាស់ដូចចម្រើនពួកខ្ញុំព្រះអង្គនឹងគឺធ្វើបុណ្យអីបន្តិចបន្តួចទេប៉ុន្តែរួមគ្នាឲ្យតែធ្វើអីជួយរួមគ្នាទាំងអស់ដូចគេថាបើគេបបួលកុំឲ្យខានបើគេបានកុំឲ្យស្ដាយចឹងហើយដូចជាថ្ងៃមួយពួកយើងធ្វើចង្ហាន់ប្រសងទៅយាយនេះបានលក់មកក្តាប់យាយនេះបាននំមួយយាយនេះបាននំម្ដុំយាយនេះបានបាយម្ដុំរួមគ្នាទៅវាកើតទៅជាបុណ្យកុសលដ៏ធំទៅបានជាពួកយើងនឹងឯងមកកើតក្នុងឋានសួគ៌មកទាំងអស់គ្នាហើយបើយើងចោះទៅមនុស្សវិញក៏ចោះទៅទាំងអស់គ្នាបានសុខសប្បាយទាំងអស់គ្នាកុំឲ្យមានអ្នកខ្លះមកមនុស្សអ្នកខ្លះជើង4កតុយមួយអីណែអញ្ចឹងបានយើងទាំងអស់គ្នានឹងអញ្ចឹងដែរយើងកើតមកជាតិនឹងជួបគ្នាស្គាល់គ្នាប៉ុណ្ណឹងគឺបុណ្យពីអតីតដែលយើងធ្លាប់ធ្វើមកអញ្ចឹងយើងជួបគ្នាប៉ុណ្ណឹងហើយកុំឲ្យតទៅមុខយើងនឹងខ្លះមកមនុស្សខ្លះទៅជើង4កតុយមួយអញ្ចឹងបើគេទៅឋានសួគ៌យើងទៅដែរវិសាខានៅនឹងមានអរតីអត់ទាន់បានមួយខែទេអនាថាបណ្ឌកសិទ្ធិនៅដោះសັດអត់ទាន់បានមួយខែដែរព្រះសិអាមេត្រីក៏នៅក្នុងហើយយើងខំធ្វើនាំគ្នាស្លាប់ទៅទៅជួបពិសាខាអូជំរាបសួរលោកយាយលោកធ្លាប់ទៅលើលោកទេសនាពីលោកយាយហើយមើលប្រពន្ធសំដែងធម៌ថាម៉េចថាម៉េចយើងទៅសែបគប់ស្និទ្ធស្នាលជាមួយវិសាខាជាមួយអនាថាបណ្ឌកសិទ្ធិឯនោះដល់ពេលព្រះសិអាចោះមកត្រាស់យើងចង់មកជាមួយចោះមកកើតទាំងអស់គ្នាវិញយ៉ាងដែរអញ្ចឹងចាប់ពីនឹងទៅយើងយកសិលជាប្រទីបសម្រាប់បំភ្លឺផ្លូវកុំឲ្យវង្វេងវង្វាន់ទៅនរកប្រេតដេរេឆានអសូរកាយអបាយ4នាំខ្លួនមកកើតជាមនុស្សខ្វាក់ខ្វាន់ខ្វង់ថ្លង់កោពីការពិរិយទៀតមានតសិលមានតសរណគមទីជាទីពឹងបានលោកសំដែងនោះនៅក្នុងអានិសង្សសិលចុងក្រោយសិល5ក៏ដោយសិល8ក៏ដោយអានិសង្សដូចគ្នាថាសីលេនសុខតੰយន្តិបុគ្គលទៅឋានសួគ៌ក៏ព្រោះសិលសិលានភោគសម្បទាបុគ្គលបានភោគសម្បត្តិក៏ព្រោះសិលបរិបូរណ៍ទ្រព្យសម្បត្តិក៏ព្រោះសិលបរិបូរណ៍ទ្រព្យសម្បត្តិដោយវិសាខាដោយអនាថបណ្ឌកសេដ្ឋីគេមានសិលតាំងពីក្មេងកាលណាមិនលួចមិនឆក់មិនកាប់សម្លាប់គេបុគ្គលនឹងទៅណាក៏ទេវតាតាមថែអាសាគេឆ្លាញ់គេចូលចិត្តដល់ទទួលទានចេះតែមានចេះតែបានមិនដែលស្គាល់ក្រល្បីណាស់ដោយសារមានសិលពីក្មេងនិយាយពីចិត្តតែកហបដីកំពូលអ្នកមានមួយដែរទៅថ្វាយអង្គមព្រះដឹកអីវ៉ាន់ទៅ500ទេយកទៅថ្វាយព្រះអស់ចឹងហើយនៅសម្រាប់ជាមួយព្រះអង្គដល់ទៅពេលអស់មួយខែមិននៅមួយរយៈចេញពីព្រះអង្គថ្វាយអង្គមលាទៅផ្ទះវិញប្រជាជនគេចេះតែបូជាខ្លះដាក់ដូងខ្លះដាក់ថ្នោតគិតទៅអាទិស500បមកដល់ផ្ទះពេញវិញដដែលអានន់ឆ្ងល់ទៅសួរព្រះព្រះអង្គហើយព្រះអង្គរុចចិត្តទៅកហបដីដាក់អាទិស500ដឹកអីវ៉ាន់មកថ្វាយព្រះអង្គឥឡូវទៅវិញពេញវិញដដែលហើយព្រះអង្គគាត់នឹងមកកន្លែងព្រះអង្គអញ្ចឹងចុះបើទៅកន្លែងដូចទេអញ្ចឹងដែរទេព្រះអង្គបានព្រះអង្គថាអានន់កុំឆ្ងល់នេះអានិសង្សអ្នកមានសទ្ធានិងមានសិលគាត់កសាងតាំងពីប្រពុតជំនាន់មុនមកម្លេះអានិសង្សអ្នកមានសទ្ធានិងមានសិលហ្នឹងទៅទីកន្លែងណាក៏គេស្រឡាញ់គេចូលចិត្តដែរពីព្រោះគាត់បានដាក់បាតព្រះសង្ឃដាក់បាតភិក្ខុសង្ឃទំនុកបំរុងថែរក្សាសិលនិងមានសទ្ធាតាំងពីជំនាន់ប្រពុតមុនហើយគាត់បានទៅកើតឋានសួគ៌គ្រឿងសក្ការៈធ្លាក់ដល់គាត់ឥឡូវគាត់ចុះមកមនុស្សទ្រព្យសម្បត្តិមិនខ្វះបានព្រះអង្គសម្ដែងថាសទ្ធោសីលេនសម្បន្នោយសោភោគៈសមបិតោយ៉ាងប្រទេសង្ឃជតិតថាតថេវពោជិតោបុគ្គលអ្នកមានសទ្ធានិងមានសិលទៅទីណាស្រុកណាក៏បានសុខបានចម្រើនគេស្រឡាញ់គេចូលចិត្តគេអាណិតគេអាសូរគេលើកគេតម្កើងគេតម្លើងយុគេតម្លើងស័ក្តិរទួលទានចេះតែមានចេះតែបានកើតកាលវាគុំតិចតិជុំមិនដែលស្គាល់ក្រមិនដែលស្គាល់តោយ៉ាលំបាកវេទនាព្រោះតែអានិសង្ឃមានសទ្ធានិងមានសិលជាទីពឹង
បានជាលោកសម្ដែងថាសីលេនភោកសម្បទាអ្នកមានសិលបាននភោកសម្បត្តិមួយទៀតលោកថាសីលេនណពុតੰយន្តិអ្នកដែលបានទីរំលត់ទុកគឺព្រះនិព្វានដោយសារសិលបើអត់មានសិលទៅនិព្វានអត់រួចទេព្រោះតោះឡាមានសិលបានចិត្តស្ងប់ចិត្តស្ងប់បានធ្វើធម៌កើតបានក្នុងធម៌លោកថាសិលនាំឲ្យកើតមិនមានវិបដិសារីមិនមានវិបដិសារីនាំឲ្យកើតបាមកជារីករាយក្នុងចិត្តបាមកជាកើតបាសទ្ធិស្ងប់រងាប់ចិត្តហើយស្ងប់រងាប់ចិត្តនាំឲ្យកើតយៈថាភូតញ្ញនទេសនៈដឹងថាខ្លួននឹងយ៉ាងម៉េចយ៉ាងម៉េចយៈថាភូតញ្ញនទេសនៈពិចារណាដឹងទៅនាំឲ្យកើតនិព្វិទានៃណាយនៅណាយដូចយាយតាចណាស់ចណាស់ប្រប៉ុណ្ណឹងប្របួលទៅជ្រៀងការ៉ាអូខេកុំទៅដែរប្របួលទៅដើរសบายកុំទៅវានឿយណាយអញ្ចឹងឲ្យដល់តែនឿយណាយទៅវាកាត់វិមុតតិយូយូលះបងរួចឆ្លាស់លែងជាប់ជំពាក់វិមុតតិនាំឲ្យកាត់វិមុតតញ្ញនទេសនៈដឹងច្បាស់ថាអញកាន់ទៅរួចឆ្លាស់ហើយលែងជាប់ជំពាក់អាឲ្យដល់តែអញ្ចឹងនាំឲ្យកាត់អនុបាទាប្រេនិពានបានស្ងប់ចិត្តបានទៅនិពានបានបើអត់មានសិលទេទៅអត់បានសិលដូចកម្មយដាអញ្ចឹងដើម្បីទៅនិពានតោះឡើងតាមកម្មយដាសិលអើហើយញោមញាតដែលទៅឋានសួគ៌ហ្នឹងសិលនឹងឯងគឺជាជាងទៅសរឋានសួគ៌ដែរអញ្ចឹងបានញោមញាតមានសិលមានសរណៈគុំជាទីពឹងហ្នឹងប្រសើរប្របីថ្លៃថ្លាណាសូមឲ្យគុណពុទ្ធគុណព្រះធម៌គុណព្រះសង្ឃជាប្រទីបតាមបំភ្លឺផ្លូវញោមញោមទាំងអស់ឲ្យជួបតែនឹងព្រះប្រទះតែនឹងធម៌ជួបតែអ្នកល្អជួបតែសប្បុរសកុំឲ្យជួបកាចមោះមីភ័យអសន្នអន់ក្រអមនុស្សពីលឡើងមកធ្វើឲ្យយើងនឹងរងទុក្ខលំបាកឡើយរីឯមេត្តាបៃតាដូនតាមកកងចឹកចែសោហៀទាអ៊ីពេកៅកងសោអានណសំខ្មោចមុនខ្មោចក្រោយ100ជាន់1000ជួ1000តម្រួតតាទុតិទូតតាលេយលាសូមអនុមោទនាទទួលកុសលផលបុណ្យគឺសិលដែលយើងបានធ្វើនឹងទានដែលយើងបានធ្វើសោយសម្បត្តិទឹកតាមប្រាថ្នាសូមញោមញាតទាំងអស់កំឲ្យស្គាល់ក្រលំបាក់តោកយៈវេទនាកំព្រាកំសត់មានតម្រេះដូចនាងអមរាមានបញ្ញាដោយព្រះមហោសត់មានរិទ្ធមោះមុតដោយព្រះមហាមុគលានមានសម្បត្តិធនធានដោយអនាតបណ្ឌកៈខ្សែថៃមានអាយុ120ដូចនាងវិសាខាមានពណ៌សម្បល់ព្រឺថ្លាដូចនាងអណោជាឈានជើងធ្វើតំណាដើរតាមស្នាមពុទ្ធបាទកំឲ្យវង្វេងវង្វាន់ភ័ន្តច្រឡំកំណាតទៅនរៈប្រែតដេរេឆានអសូរកាយអីឯសឲ្យធ្វើតំណាដាទៅតាមព្រះមានតតិមានបញ្ញាភ្លឺថ្លារួចចាក់ទុកទាំងឡាយទាំងពួងដូចសេចក្តីប្រាថ្នាញោមញាតប្រាថ្នាយ៉ាងណាឲ្យសម្រេចដូចសេចក្តីប្រាថ្នាញោមណាសូមអនុមោទនាសាធុ